ប៉ុស KTR ផ្សាយចេញពីទីក្រុងខ្មែរ Long Beach រដ្ឋ California នៃសហរដ្ឋអាមេរិកពីរាជធានីភ្នំពេញនាងខ្ញុំសេងរស្មីរួមជាមួយសហការីផ្សាយសម្លេងនៃវិទ្យុខ្មែរប៉ុស្តិ៍សូមគោរពជំរាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីថ្ងៃនេះជាថ្ងៃសីល15កើតខែអាសត់ឆ្នាំមមីឆស័កពុទ្ធសករាជ2558ត្រូវនឹងថ្ងៃពុធទី8ខែតុលាគ្រិស្តសករាជ2014ចាំប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងអស់ជាទីមេត្រីសម្រាប់កម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ប្រចាំថ្ងៃពុធទី8ខែតុលានេះវិទ្យុខ្មែរប៉ុស្តិ៍សូមជូនព័ត៌មានទាក់ទងទៅនឹងក្រុមអ្នកតវ៉ាប្រឆាំងស្ថានទូតវៀតណាមនៅកម្ពុជាបានដង្ហែក្បួនប្រកាសដល់ប្រជាពលរដ្ឋឲ្យឈប់ប្រើប្រាស់ផលិតផលវៀតណាមតទៅទៀតលោកកឹមសុខាជំរុញឲ្យសភាផ្ដល់ភាពងាយស្រួលដល់ម្ចាស់ឆ្នោតនីតិទស្សនមតិពលរដ្ឋខ្មែរក្រោមប្រធានបទស្ដីអំពីពងមាន់ដែលជ្រុះលើថ្មចា៎ហើយនឹងនៅចុងក្រោយនៃកម្មវិធីផ្សាយលោកអ្នកនាងនឹងបានតាមដានស្ដាប់នៅកិច្ចសម្ភាសន៍សំណួរដេញដោលជំវិញប្រធានបទស្ដីអំពីរណសិរ្សជាតិរបស់ប្រជាពលរដ្ឋចាលំដាប់តទៅនេះសូមជូនព័ត៌មានពិស្ដាក្រុមអ្នកតវ៉ាប្រឆាំងស្ថានទូតវៀតណាមនៅកម្ពុជាបានដង្ហែក្បួនប្រកាសដល់ប្រជាពលរដ្ឋខ្មែរឲ្យឈប់ប្រើប្រាស់ផលិតផលវៀតណាមតទៅទៀតចាលោកពេជ្រសវណ្ណរាយការណ៍លម្អិតជូនជុំវិញព័ត៌មាននេះក្រុមអ្នកតវ៉ាជាតិនិយមដែលប្រឆាំងទៅនឹងការលើកឡើងរបស់អ្នកនាំពាក្យស្ថានទូតវៀតណាមប្រចាំនៅកម្ពុជាមានក្រុមយុវជនព្រះសង្ឃសហគមន៍ខ្មែរកម្ពុជាក្រោមបានជួបជុំគ្នានៅទីលានប្រជាធិបតេយ្យមានការស្មើស្មាតសមាធិហើយដង្ហែជាក្បួននៅតាមដងផ្លូវនានានៃទីក្រុងភ្នំពេញដើម្បីផ្សព្វផ្សាយជូនឲ្យពលរដ្ឋមានដូចជាសិស្សនិស្សិតអាជីវករអ្នករត់ម៉ូតូឌុបប្រជាពលរដ្ឋឲ្យពហិការឈប់ប្រើប្រាស់ទំនិញវៀតណាមនិងសេវាកម្មផ្សេងៗដូចជាទូរស័ព្ទនិងធនាគារជាដើមនៅព្រឹកថ្ងៃទី8ខែតុលាឆ្នាំ2014នេះគឺជាបាតុកម្មថ្ងៃទី5ហើយដែលក្រុមអ្នកតវ៉ាដែលដឹកនាំដោយលោកថាច់សេដ្ឋាជាប្រធានសមាគមខ្មែរកម្ពុជាក្រោមបានដង្ហែជាក្បួនឆ្លងកាត់តាមវិថីនានានៅក្រុងភ្នំពេញដើម្បីបញ្ជាក់ថាកុំឲ្យប្រជាពលរដ្ឋខ្មែរប្រើប្រាស់ផលិតផលវៀតណាមនិងជំរុញឲ្យរដ្ឋាភិបាលត្រូវតែផ្តាច់ចំណងទាក់ទងទៅនឹងប្រទេសវៀតណាមដោយសារតែក្រុមអ្នកតវ៉ាបានធ្វើបាតកម្មជាច្រើនលើកជាច្រើនស្រាមកហើយប៉ុន្តែគ្មានការទទួលខុសត្រូវនិងឆ្លើយតបពីរដ្ឋាភិបាលវៀតណាមនិងស្ថានទូតវៀតណាមប្រចាំនៅកម្ពុជានៅឡើយទេនេះជាការថ្លែងរបស់អ្នកចូលរួមធ្វើបាតកម្មដែលមានខ្លឹមសាររួមមានខ្លួនមិនចំតែផ្លំដីខ្មែរទេឥឡូវនេះជួយកំពុងតែបំភ្លៃប្រវត្តិសាស្ត្រមានន័យថាជួយកំពុងតែមើលងាយកំពុងតែមើលថោកខ្មែរយើងហើយដូច្នេះយើងបន្តការធ្វើបាតកម្មរហូតទាល់តែយួនសុំទោសខ្មែរជាសាធារណៈមែនទេឡើយហ្នឹងដែលយើងចង់បញ្ជាក់ថាសម្ដេចហ៊ុនសែនលោកបាននិយាយថាធ្វើឲ្យទៅហៅអាយ៉ងយួនទៅខ្ញុំសប្បាយចិត្តណាស់នៅពេលសម្ដេចនិយាយប៉ុន្តែសម្ដេចគួរតែមើលទៅលើទង្វើរបស់កូនចៅសម្ដេចនៅពេលដែលខ្ញុំជាយុវជនយកទៅញ៉ាំដាក់ទៅក្នុងរដ្ឋសភាដើម្បីឲ្យរដ្ឋសភាដោះស្រាយបញ្ហាប៉ុន្តែលោកជឿនហ៊ុននិយាយថាគាត់គ្មានសមត្ថភាពក្នុងការក៏ហៅឲ្យស្ថានទូតយួនមកសុំទោសខ្មែរជាសាធារណៈទេហើយគាត់ថាបើសិនជាអាចឲ្យគាត់ថ្វាយបង្គំឲ្យតែយួននឹងធ្វើការធ្វើបាតកម្មគាត់ទៅចិត្តថ្វាយបង្គំយើងអញ្ចឹងមានន័យថាម៉េចមានន័យថាលោកជឿនហ៊ុនជាអាយ៉ងរបស់យួនណាទេចាំលោកតាមបន្តដោយលោកឯងបាននិយាយថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់លោកឯងមានអីថាពួកកូនខ្មែរចេះដឹងច្រើនណាស់គឺកូនខ្មែរសិទ្ធិជាអ្នកមានគូក្បាលជាតិនិយមតែសូមឲ្យប្រជាពលរដ្ឋអ្នកមានអ្នកក្រអ្នកថោកយ៉ារំបាក់ប្រានអ្នកខ្វាក់ខ្វិនទាំងឡាយដើម្បីចូលរួមឲ្យធ្វើមហាបដកម្មដើម្បីឲ្យលោកតាមបន្តដែលជាអ្នកតំណាងទូតយួននៅរាជធានីភ្នំពេញបានបំភ្លៃប្រវត្តិសាស្ត្រថាទឹកដីកម្ពុជាក្រោមជាទឹកដីរបស់យួនថ្ងៃនេះគឺអង្គការសមាគមកម្ពុជាក្រោមដែលដឹកនាំទៅដោយលោក
លោកថាជាថាព្រមទាំងយុវជនប្រសងព្រមទាំងប្រជាប្រដ្ឋរាប់ម៉ឺននាក់តែចំណាយពេលវេលាទឹកជាគ្រូក្បាលជាតិនិយមបើកូនខ្មែរមិនយកគ្រូក្បាលជាតិនិយមទេប៉ុន្តែគឺអ្នកមានទាំងឡាយអើយដែលនៅអមផ្លូវប្រសិទ្ធអកិច្ចចូលរួមនៅក្នុងសរសៃឈាមប្រទេសជាតិយើងទេប្រយ័ត្នយល់យកដីយើងគឺអ្នកមាននឹងហើយតែគេយកទៅអាតសម្រាប់មុនទេអ្វីទាំងអស់សូមបីតែថាថ្ងៃនេះការគ្រប់គ្រងទៅមកតែណាជាអ្នកគ្រប់គ្រងចាឲ្យចាត់គ្រប់គ្រងនៅបរិបទដែលវត្តការគ្រប់គ្រងនៅក្នុងបកគោតែណាជាអ្នកគ្រប់គ្រងចាឲ្យចុះស្ដីសុខាផ្សេងទៅណាជាអ្នកគ្រប់គ្រងចាយើងឃើញថាមិនត្រឹមតែទឹកដីកម្ពុជាច្រើនទេដែលវាបំផ្លាញប្រវត្តិសាស្ត្រចេតនាយួនគឺវាចង់បំផ្លាញនៃការគ្រប់គ្រងមិនត្រឹមតែទឹកដីកម្ពុជាច្រើនទេសូម្បីតែប្រាសាទបុរាណផ្សេងសូម្បីតែក្រុមមនុស្សដ្ឋានផ្សេងគឺស្ថិតតែខិតខំនៅក្នុងការគ្រប់គ្រងរបស់យួនទាំងអស់អញ្ចឹងបងប្អូនដឹងទេតែនេះជាគំនិតរបស់អ្នកណាចាយួនបង្ហាញនៅសារគឺជាចោលយួនមិនមែនជាជនធ្វើត្រង់ទេយួនគឺជាចោលយួនគឺជាឃាតករយួនគឺជាមនុស្សដែលបំពេញអំណាចយួនគឺតែងតែរំលោភតែមានចិត្តមហិច្ឆតារំលោភបំពេញទៅលើប្រទេសដទៃមិនថាតែប្រទេសកម្ពុជាប្រទេសវៀតណាមក៏ដូចគ្នាគឺវាគឺជាចោលហើយវាតែងតែបន្តនៅសង្គ្រាមតែងតែបន្តនៅអភិវឌ្ឍភាពរបស់ប្រទេសជិតខាងយួនទៅដល់ទីណាយួនមិនដែលមានរបបកំណត់ទេយួនរបបរបស់វាគឺជាចោលលោកថាច់សេដ្ឋាជាមេដឹកនាំសហគមន៍ខ្មែរកម្ពុជាក្រោមត្រូវជន់មិនស្គាល់អត្តសញ្ញាណគម្រាមបាញ់សម្លាប់បើសិនជានៅតែដឹកនាំប្រជាពលរដ្ឋធ្វើបាតកម្មប្រឆាំងជាមួយនឹងវៀតណាមទាក់ទងនឹងដីខ្មែរកម្ពុជាក្រោមលោកថាច់សេដ្ឋាបានប្រាប់ថានៅវេលាម៉ោង 7:09 ថ្ងៃទី 8 ខែតុលានេះមានជនមិនស្គាល់អត្តសញ្ញាណបានទូរស័ព្ទមកលោកដោយគម្រាមសម្លាប់រូបលោកការគម្រាមសម្លាប់គឺគេនិយាយជាភាសាយួនថាអ្នកឯងនឹងដឹកនាំធ្វើបាតកម្មត្រូវប្រយ័ត្នខ្លួនវៀតណាមជួយកម្ពុជាច្រើនណាស់អ្នកឯងត្រូវបញ្ឈប់ការតវ៉ានៅមុខស្ថានទូតវៀតណាមលោកបានបន្តថាចំពោះការគម្រាមកំហែងសម្លាប់នេះគឺយើងមិនមានការព្រួយបារម្ភទេយើងនៅតែធ្វើបាតកម្មយើងអត់ត្រូវខ្លាចទេពេលមានបញ្ហាអីគឺយួនជាអ្នកទទួលខុសត្រូវលោកថាច់សេដ្ឋាបានឲ្យដឹងថាអ្នកគម្រាមសម្លាប់រូបលោកបានអះអាងថាកងទ័ពវៀតណាមនៅពាសពេញផ្ទៃប្រទេសកម្ពុជាដូចនេះពួកគេអាចសម្លាប់លោកបានគ្រប់ពេលតែទោះជាយ៉ាងណាលោកថាច់សេដ្ឋាបានអះអាងថាមិនខ្លាចការគម្រាមកំហែងនេះទេហើយលោកនៅតែបន្តការធ្វើបាតកម្មប្រឆាំងនឹងវៀតណាមតាមការគ្រោងទុកបាតកម្មប្រឆាំងនឹងវៀតណាមនេះបានធ្វើក្រោយពេលដែលមន្ត្រីស្ថានទូតវៀតណាមលោកត្រឹងវ៉ាន់ថុងនិយាយតាមសារព័ត៌មានកាលពីខែមិថុនាឆ្នាំ 2014 ថាទឹកដីខ្មែរកម្ពុជាក្រោមគឺជារបស់វៀតណាមតាំងពីយូរណាស់មកហើយមិនមែនអាណានិគមនិយមបារាំងកាត់ឲ្យខ្លួនដូចកម្ពុជាអះអាងនោះទេការលើកឡើងបែបនេះបានធ្វើឲ្យក្រុមអ្នកតវ៉ាដែលហាយក្បួននៅក្នុងរាជធានីភ្នំពេញជំរុញឲ្យវៀតណាមសុំទោសខ្មែរជាសាធារណៈនៅក្នុងគោលបំណងកុំឲ្យប្រទេសជិតខាងមួយនេះបំភ្លៃប្រវត្តិសាស្ត្រតែទោះជាយ៉ាងណាវៀតណាមមិនទាន់មានប្រកាសឲ្យដឹងពីចំហសារភាពមួយណាជុំវិញការទាមទាររបស់ក្រុមបាតកោខ្មែរនោះទេបើទោះបីជាក្រុមអ្នកតវ៉ាដែលមានប្រជាពលរដ្ឋខ្មែរព្រះសង្ឃនិស្សិតនិងក្រុមយុវជនបានធ្វើកិច្ចអន្តរាគមន៍ពីរដ្ឋសភាជាតិខ្មែរនិងតំណាងអង្គការសហប្រជាជាតិប្រចាំកម្ពុជាដើម្បីដាក់សម្ពាធជំរុញឲ្យប្រទេសមួយនេះសារភាពក៏ដោយចុះខ្ញុំពេជ្រសវណ្ណវិទ្យុខ្មែរប៉ុស្តិ៍ KPR ពីភ្នំពេញលោកកឹមសុខាជំរុញឲ្យសភាផ្ដល់ភាពងាយស្រួលដល់ម្ចាស់ឆ្នោតចាលោកបញ្ញាពលលំអិតជូនពិស្ដារនៅព័ត៌មាននេះអនុប្រធានគណៈបកសង្គ្រោះជាតិនិងជាអនុប្រធានទី1នៃរដ្ឋសភាលោកកឹមសុខាបានជំរុញឲ្យអ្នកតំណាងរាស្ត្រទាំងអស់ផ្ដល់ភាពងាយស្រួលនិងពង្រីកចំណងទំនាក់ទំនងរវាងអ្នកតំណាងរាស្ត្រជាមួយប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតថ្លែងទៅកាន់អ្នកគាំទ្រនិងមន្ត្រីថ្នាក់មូលដ្ឋានរបស់ខ្លួនអនុប្រធានទី1នៃរដ្ឋសភានិងជាអនុប្រធានគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានលើកឡើងថាកន្លងមកអ្នកតំណាងរាស្ត្រទាំងអស់មិនបានផ្ដល់ភាពងាយស្រួលដល់ម្ចាស់ឆ្នោតនៅតាមបណ្ដាខេត្តដោយអ្នកតំណាងរាស្ត្រនាំគ្នាអង្គុយតែក្នុងសភាជាហេតុធ្វើឲ្យម្ចាស់ឆ្នោតមានភាពលំបាកដែលត្រូវពឹងពាក់អ្នកតំណាងរបស់ខ្លួនលោកបានស្នើឲ្យមានការរៀបចំការិយាល័យតំណាងរាស្ត្រនៅក្នុងមណ្ឌលតាមខេត្តនីមួយៗដែលមានស្រាប់ឲ្យបានប្រសើរឡើងដើម្បីពង្រីកចំណងទំនាក់ទំនងរវាងអ្នកតំណាងរាស្ត្រនិងប្រជាពលរដ្ឋដែលជាម្ចាស់ឆ្នោតសូមឲ្យនៅក្នុងមណ្ឌលខេត្តនីមួយៗឲ្យមានការិយាល័យតំណាងរាស្ត្រដែលមានហើយនេះត្រូវរៀបចំឲ្យស្រួលមួយត្រូវសន្យាប្រាប់ប្រជារាស្ត្រថាបងប្អូនណាចង់ជួបយើងខ្ញុំតំណាងរាស្ត្រអញ្ជើញមានការអីទៅដល់ការិយាល័យតំណាងរាស្ត្រ
ក្នុងមួយខែពួកខ្ញុំអង្គុយចាំបងប្អូនប្រហែលថ្ងៃទៅ3ថ្ងៃឬ5ថ្ងៃឬ2ថ្ងៃឯងដែលអង្គុយចាំថ្ងៃណាខ្លះដល់ថ្ងៃណាហើយបងប្អូនឡើងទៅការិយាល័យតំណាងរាស្ត្រយកពាក្យបណ្ដឹងទៅតបអានោះយុទ្ធការមួយដើម្បីឲ្យបងប្អូនរកកន្លែងដើម្បីប្រើតំណាងរាស្ត្របានលោកបន្តថាតំណាងរាស្ត្រត្រូវតែចុះទៅដល់មូលដ្ឋានដើម្បីជួបជាមួយប្រជាពលរដ្ឋដោយផ្ទាល់ជាវេទិកាតំណាងរាស្ត្រនិងរាស្ត្រហើយលោកថានេះមិនមែនជារឿងដែលត្រូវខុសច្បាប់នោះទេតំណាងរាស្ត្រត្រូវរៀបចំកម្មវិធីចុះមកដល់ស្រុកជាងយុទ្ធការទី2នេះសំខាន់ណាស់បងប្អូនហើយសំខាន់ណាស់ដែលបងប្អូនប្រជារាស្ត្រទាំងអស់នេះមកសម្ដែងមតិចំពោះមុខអ្នកនគរនៅក្នុងនោះមិនមែនរឿងដែលធ្វើនេះមិនមែនជារឿងដែលខុសច្បាប់ទេគឺរឿងស្របច្បាប់ហើយច្បាប់អនុញ្ញាតឲ្យតំណាងរាស្ត្រធ្វើការទាមទារនិយាយជួបបច្ចេកទេសចំពោះមុខអ្នកនគរធំជាងនេះរដ្ឋាភិបាលថ្នាក់ដឹកនាំត្រូវយកអ្វីដែលបងប្អូនស្នើយកទៅដល់ប្រតិអានបាទលោកកឹមសុខាបន្ថែមថាលោកនឹងស្នើទៅកាន់ប្រធានរដ្ឋសភាឲ្យអនុវត្តយន្តការទំនាក់ទំនងរវាងម្ចាស់ឆ្នោតជាមួយអ្នកតំណាងរបស់ខ្លួនហើយរដ្ឋសភាគួរតែរៀបចំវេទិកាតំណាងរាស្ត្រដោយខ្លួនឯងមិនគួរចាំតែវេទិការបស់សង្គមស៊ីវិលនោះទេស្នើទៅរដ្ឋសភាដើម្បីឲ្យបើមិនទាន់មានទៅសមាជណាក់ជាតិមួយឆ្នាំម្ដងទៅព្រមវិញទេសូមឲ្យតំណាងរាស្ត្រនិងអាជ្ញាធររដ្ឋាភិបាលទៅជួបប្រជារាស្ត្រនៅតាមមូលដ្ឋានមួយឲ្យទីតដើម្បីរាស្ត្រមានឱកាសនិយាយមកកាន់តំណាងរាស្ត្រឬរដ្ឋបាលមានឱកាសប្រាប់ទៅប្រជារាស្ត្រជួការរឿងខ្លះអត់យល់ទេអាជ្ញាធរចង់ដោះស្រាយអីជួបប្រជារាស្ត្រដែរគាត់មិនអាចធ្វើបានទេអត់មានការយល់ចំណែកប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មានលោកឈៀងវុនមានប្រសាសន៍ថាពេលនេះប្រជាពលរដ្ឋអាចទៅដាក់ញត្តិនៅតាមមណ្ឌលខេត្តនីមួយៗដែលមានស្រាប់ហើយអ្នកតំណាងរាស្ត្រអាចចុះទៅធ្វើការនៅទីនោះបានដែលមិនមានអ្នកហាមឃាត់នោះទេអ្នកការរបស់អ្នកតំណាងរាស្ត្រគ្រប់គ្នាអាចទៅធ្វើការនៅនោះបើមានពេលទៅធ្វើការក្នុងអត់មានទីលេឲ្យមន្ត្រីរបស់យើងនៅនោះមានប្រាប់ហើយតាមដូចមួយមានមន្ត្រីប្រាប់នៅនោះជាប្រគេចង់មកជួបអីទេមកដាក់ញ៉ាំអីដាក់អីតាមនោះបានហើយបើជារដ្ឋព្រមទៅឥឡូវមានអស់ហើយតើមិនចាំបាច់គាត់បង្កើតណាខ្ញុំអត់មានយល់អីផងពួកការងារហ្នឹងគឺមិនខ្វះផងមិនណានេះចង់ជួបជារដ្ឋទៅជារដ្ឋគេឲ្យឈប់3ខែហ្នឹងវាជួបជារដ្ឋហើយវាណាគាត់លើនៅរហូតដល់ឥឡូវមានណាគាត់អ្នកវិភាគបញ្ហាសង្គមលោកមនិតកម្មលេខមានប្រសាសន៍ថាអ្នកតំណាងរាស្ត្រមានតួនាទីក្រៅពីធ្វើច្បាប់និងជាអ្នកតំណាងពលរដ្ឋអាចចុះទៅជួបសួរសុខទុក្ខប្រជាពលរដ្ឋបាទជារួមជាតួនាទីរបស់សមាជិកសភាមាន3នឹងឯងក្រៅពីធ្វើច្បាប់ក្រៅពីធ្វើជាតំណាងប្រជាពលរដ្ឋគឺចុះជួបសួរសុខទុក្ខប្រជាពលរដ្ឋជាលក្ខណៈឯកជនជាក្រុមឬមួយក៏ជាវេទិកាជាលោកបណ្ឌិតបន្ថែមថាវាជាការប្រសើរបើរឿងទាំងអស់នេះបានដាក់បញ្ចូលទៅក្នុងបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភានិងធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញដោយពង្រាយជាច្បាប់សម្រាប់បើកផ្លូវឲ្យរដ្ឋសភាអាចបើកវេទិកាសាធារណៈនៅតាមជនបទដាច់ស្រយាលខ្ញុំបញ្ញាពលវិទ្យុខ្មែរប៉ុស្តិ៍ KPR ធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដល់ទីនៅព័ត៌មានពិតដែលកើតមានឡើងថ្មីៗនៅក្នុងប្រទេសកម្ពុជាព័ត៌មានពិស្ដារដែលលោកអ្នកនាងទៅបានតាមអានស្ដាប់ពីកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នៅពេលនេះចប់តែប៉ុណ្ណេះលោកអ្នកកំពុងស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ដែលជាទីក្រុងលំបិករដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនីតិទស្សនៈនិងមតិពលរដ្ឋខ្មែរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកអ្នកនាងទៅបានតាមអានស្ដាប់នៅព័ត៌មានពិស្ដារចាដែលជាបន្តសូមអញ្ជើញលោកអ្នកនាងងាកមកតាមអានស្ដាប់នៅនីតិទស្សនៈមតិពលរដ្ឋខ្មែរដែលជម្រាបជូនដល់លោកទៀងសច្ចៈជំវិញប្រធានបទស្ដីអំពីពងមាន់ដែលជ្រុះលើថ្មចាដូច្នេះសូមអញ្ជើញលោកអ្នកនាងមកតាមអានស្ដាប់ដូចតទៅខ្ញុំគិតថាការទទួលយកជនភៀសខ្លួនពីប្រទេសអូស្ត្រាលីគឺមានទាំងគុណសម្បត្តិនិងគុណវិបត្តិប៉ុន្តែអ្វីដែលធ្ងន់ធ្ងរជាងនេះរហូតដល់យើងមិនអាចទទួលយកជនទាំងនោះបាននោះគឺរដ្ឋាភិបាលប្រទេសអូស្ត្រាលីបានចាត់ទុកប្រទេសកម្ពុជាជាធុងសំរាមក្នុងពិភពលោករឿងនេះ
បានតាក់ទងនឹងបុគ្គលម្នាក់ដែលធ្លាប់មានបញ្ហាជួញដូរគ្រឿងញៀនទៅប្រទេសអូស្ត្រាលីនិងធ្លាប់ត្រូវបានរដ្ឋាភិបាលប្រទេសអូស្ត្រាលីចាប់ផ្លោះតាំងបានក៏ផ្អឹបសំណុំរឿងនេះទុករហូតមករឿងគ្រឿងញៀនទោះនៅក្នុងប្រទេសណាកលៈទេសៈណាគឺជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិដែលអាចទូទាត់ទៅតុលាការ ICC គេថាមនុស្សល្ងងជាមនុស្សលោភគ្មានល្បិចឬនិយាយបញ្ចាស់មកវិញថាមនុស្សលោភគឺជាមនុស្សល្ងងរដ្ឋាភិបាលប្រទេសអូស្ត្រាលីមិនចង់ឲ្យជនជាតិទាំងនោះរស់នៅលើទឹកដីរបស់ខ្លួនព្រោះតែចង់ប្រមានដល់ជនជាតិដទៃទៀតដែលចង់ទៅរស់នៅប្រទេសអូស្ត្រាលីដោយខុសច្បាប់ថានឹងបញ្ជូនទៅប្រទេសផ្សេងមូលហេតុដែលគេមិនបញ្ជូនត្រឡប់ទៅវិញព្រោះខុសពីសន្ធិសញ្ញាជនភៀសខ្លួនដែលបានសុំសិទ្ធិជ្រកកោនក្នុងពេលប្រទេសសាមីមានវិបត្តិដូចជាសង្គ្រាមឬបញ្ហារំលោភសិទ្ធិមនុស្សតែគេក៏មិនចង់ឲ្យពួកនេះមកកកកកាយប្រទេសរបស់គេដែរអញ្ចឹងហើយបានជាគេរកប្រទេសមួយផ្សេងទៀតសម្រាប់យកជនទាំងនោះមកចាក់ចោលពាក្យចាស់លោកពោលថារបស់ដែលយកលុយទៅទិញបានគឺជារបស់ដែលថោកទោះបីស្ថិតក្នុងតម្លៃណាក៏ដោយក្នុងនាមជាប្រទេសដែលមានដូនតាកាន់ព្រះពុទ្ធសាសនាខ្មែរមិនដែលចង្អៀតចង្អល់គ្រាន់តែទទួលមនុស្សមករស់នៅជាមួយនោះទេប្រពៃណីទំនៀមទម្លាប់ខ្មែរពេលមានភ្ញៀវមកលេងផ្ទះយើងច្បាស់ជាហៅភ្ញៀវហូបបាយសុខចិត្តម្ចាស់ផ្ទះអត់បាយឲ្យតែភ្ញៀវបានហូបពេញមាត់ពេញកនេះគឺជាប្រពៃណីទំនៀមទម្លាប់ខ្មែររបស់យើងតាំងពីបុរាណមកទល់បច្ចុប្បន្នដូចនេះគ្រាន់តែទទួលមនុស្ស 2-3 ពាន់នាក់មកនៅជាមួយគឺវាគ្មានបញ្ហាអ្វីនោះទេគ្រាន់តែយើងតូចចិត្តដែលមានមនុស្សយករឿងផ្ទាល់ខ្លួនទៅលុកលំនឹងរឿងកិត្តិយសរបស់ជាតិនិងប្រជារាស្ត្រខ្មែរទាំងមូលបើខ្ញុំជារដ្ឋាភិបាលកម្ពុជាខ្ញុំគួរតែទី1ផ្ដល់ដីសម្បត្តិមួយកន្លែងឲ្យពួកគេរស់នៅជាលក្ខណៈសហគមន៍ហើយក៏អាចរស់នៅជាមួយប្រជាពលរដ្ឋខ្មែរផងដែរទី2ស្នើរដ្ឋាភិបាលប្រទេសអូស្ត្រាលីឲ្យជួយបង្កើតជាតំបន់អភិវឌ្ឍមួយកន្លែងនិងបច្ចេកទេសរបស់ពួកគេទី3កំណត់រយៈពេល5ឆ្នាំទៅ10ឆ្នាំផុតពីអាណត្តិហ្នឹងចាំឲ្យពួកគេសម្រេចចិត្តថាតើជនភៀសខ្លួនទាំងនោះគួរនៅបន្តទៀតឬអត់ទី4ស្នើទៅរដ្ឋសភាដើម្បីពន្យល់ហេតុការណ៍ហើយធ្វើសន្និសីទសារព័ត៌មានប្រាប់និងពន្យល់ប្រជាពលរដ្ឋរបស់ខ្លួនអំពីរឿងរ៉ាវទាំងនេះឲ្យបានក្បោះក្បាយនិងស៊ីជម្រៅត្រូវរួមគ្នាធ្វើរឿងទាំងអស់នេះឲ្យបានល្អនិងមានប្រសិទ្ធភាពដើម្បីឲ្យទឹកក៏ស្ងប់ត្រីក៏មិនផ្អើលឆ្នាំងបាយក៏ឆ្អិនម្ហូបក៏ពេញចានពាក្យចាស់លោកពោលថាស៊ីឆ្អែតបាត់ឃ្លានដេកលក់បាត់ខ្លាចលោកអ្នកនាងស្ដាប់ជាទីមេត្រីមុននឹងបិទបញ្ចប់នៅកម្មវិធីផ្សាយសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់នៅកិច្ចសម្ភាសន៍សំណួរដេញដោលរវាងលោកសវណ្ណរដ្ឋីជាមួយនឹងលោកមីតសវណ្ណារាជាអតីតទាហាននិងនិស្សិតនៅជំរំជីដែនខ្មែរសៀមក្រោមប្រធានបទស្ដីអំពីរណសិរ្សជាតិរំដោះប្រជាពលរដ្ឋចា៎ដូច្នេះសូមអញ្ជើញលោកអ្នកនាងមកតាមដានស្ដាប់ដូចតទៅជម្រាបសួរលោកមីតសវណ្ណារាបាទសូមអរគុណលោកសវណ្ណរដ្ឋីបាទលោកមីតសវណ្ណារានៅថ្ងៃនេះជាខ្មែរប៉ុស្តិ៍សូមលើកយកប្រធានបទស្ដីពីរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរជាដំបូងខ្ញុំចង់ជំរាបសួរលោកថាតើរណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរនឹងបង្កើតឡើងក្នុងគោលបំណងអ្វីដែរបាទខ្ញុំសូមបញ្ជាក់ថាចលនារណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរនេះគឺកើតក្រោយពីការឈ្លានពានរបស់យួនថ្ងៃ7មករាឆ្នាំ1979ក្រោយពីរំលំរបបខ្មែរក្រហមហើយដែលរបបខ្មែរក្រហមកម្ពុជាប្រជាធិបតេយ្យ3ឆ្នាំ8ខែ20ថ្ងៃដែលក្នុងនោះត្រូវបានមានការចោទប្រកាន់ជាលក្ខណៈប្រវត្តិសាស្ត្រនៃការស្រាវជ្រាវរបស់ប្រវត្តិទូជាតិនិងអន្តរជាតិថាមានយួននៅពីក្រោយដែរនោះតើបង្កើតឲ្យមានរបបខ្មែរក្រហមដួលរំលំរបបលោកសេនាប្រមុខលន់នល់លៃជាដើមនឹង
ក្នុងឆ្នាំ1975ហ្នឹងគឺថាលោកតាស៊ុនសានដែលជានាយករដ្ឋមន្ត្រីហើយជារដ្ឋមន្ត្រីនៅក្នុងសម័យសង្គមរាស្ត្រនិយមនិងសម័យសាធារណរដ្ឋខាងផ្នែកហិរញ្ញវត្ថុហ្នឹងលោកបានរត់ភះខ្លួនទៅនៅប្រទេសបារាំងក្រោយមកលោកបានមកកាន់នៅតាមជំរំព្រំដែនដែលយើងមានបង្កើតជាច្រើនក្រុមនៃចំកងទ័ពតស៊ូនោះមាន13ក្រុមហ្នឹងយើងឃើញមាននៅខាងជរុំចាស់រតិសែនមានលោកលួតនៅ7មានទៀងតែនៅខាងនងច័ន្ទនឹងមានជារធីឈុតប៉ាន់ថៃមានលោកឡៃវរៈបិនព្រំមានមេត្រាប់នៅខាង7មានខួនរឿនឌួងសខុនមានថោមប្រាសាទមានអ្នកតស៊ូផ្សេងៗទៀតដូចជានៅជំរំអូបុកនោះមានលោករក្សាសំបុកនៅខាងផ្នែកសំណួរសានចៅមានខាងតុកសាននោះមានលោកតាព្រំវត្តនៅខាងព្រះវិហារជាំខ្សាននោះមានលោកតាខាងជួននៃជាដើមណាស់នឹងណាស់តែខ្ញុំមិនបានរៀបរាប់អស់គឺថាពួកគាត់ទាំងអស់គ្នានឹងហើយបានរត់ទៅតស៊ូដើម្បីទប់ប្រឆាំងជាមួយនឹងពួកយួនកុម្មុយនីសដែលឈ្លានពានចូលនៅក្នុងប្រទេសកម្ពុជាហ្នឹងគឺថាយើងបានចាប់យកថ្ងៃទី9ខែតុលាឆ្នាំ1979ហ្នឹងគឺថាបង្កើតចលនារណសិរ្សជាតិរបស់ប្រជារដ្ឋខ្មែរដែលហៅកាត់ថាចូលរបបខហ្នឹងដើម្បីទប់ទល់ជាមួយនឹងការជួយទានរបស់យួនក្នុងការច្បាំងដើម្បីឲ្យយួននឹងចេញពីប្រទេសកម្ពុជាហើយពេលនោះក៏យើងបំពេញបានបង្ហាញនយោបាយការទូតឲ្យអន្តរជាតិនឹងបានដឹងអំពីសង្គ្រាមរវាងការឈ្លានពានយួនមកប្រទេសកម្ពុជាហើយគឺថាយើងតស៊ូដោយដៃទទេដោយដុតខ្ជូងទិញកំភ្លើងពីសៀមពីអីហ្នឹងហើយខ្មែរក្រហមគេមានជំនួយខ្លះទៅខ្មែរក្រហមគេមានថយមកនៅតំបន់បៃលិនសំឡូតគម្រាមភ្នំព្រឹកតាមតំបន់ព្រំដែនរហូតទៅដល់ព្រះវិហារហ្នឹងគេមានកម្លាំងស្រាប់គេសាំហ្នឹងគេថយមកតាមព្រំដែនហើយគេមានក្របរំសេននៅបន្តការជួយពីចិនកុម្មុយនីសមកប៉ុន្តែចលនារណសិរ្សជាតិរបស់ជាតិខ្មែរយើងបង្កើតដំបូងនេះអត់ទាន់មានការជួយទេហើយរហូតមកបានយើងប្រមូលក្រុមអ្នកតស៊ូហ្នឹងតាមជំរំនៅក្នុងទឹកដីខាងខ្មែរយើងហ្នឹងគឺថាយើងប្រមូលបានបង្កើតឲ្យមានកងទ័ពជាតិរបស់ប្រជាពលរដ្ឋខ្មែរហ្នឹងក្រោយពី7ខែមកគឺយើងបង្កើតនៅថ្ងៃទី5ខែមីនាឆ្នាំ1980ពេលហ្នឹងហើយបានយើងចាប់ផ្ដើមទាក់ទងអន្តរជាតិអីចឹងទៅហើយយើងបង្កើតឲ្យមានការគ្រប់គ្រងពីសហរដ្ឋអាមេរិកគឺថាចាប់ផ្ដើមឆ្នាំ1983មកក្រោយពីយើងមានរដ្ឋាភិបាលត្រីភាគីជាមួយនឹងចលនាប៉ុនសំពេចនៅខាងប៉ែកអូស្មាច់តតុំអីហ្នឹងគឺថាខាងសាយទីហ្នឹងគឺបានបង្កើតជាមួយនឹងភាគីខ្មែរក្រហមកម្ពុជាជាតតែនៅស្រុកម៉ាឡៃហើយយើងនៅតំបន់តាមព្រំដែនអូវិជិននងច័ន្ទជរុំចាស់ទៅភ្នំដរ៉ៃនេះបឹងតកួននេះគឺថាសម្លឆ្ងាញ់គឺថាយើងបង្កើតទៅហើយយើងចាប់ផ្ដើមតស៊ូតអីហ្នឹងមកបានជាមានសហរដ្ឋអាមេរិកក៏ជួយមកខាងរណសិរ្សជាតិរបស់ជាតិខ្មែរហ្នឹងក្នុងមួយឆ្នាំហ្នឹង$5លានសម្រាប់គ្រឿងឧបភោគបរិភោគនិងសម្រាប់ទិញអាវុធយុទ្ធភណ្ឌដែលមានកិច្ចសហការជាមួយប្រទេសសៀមដែលប្រទេសសៀមជាកូនជើងរបស់រដ្ឋាភិបាលសហរដ្ឋអាមេរិកចឹងហើយគឺការបង្កើតឲ្យមានថ្ងៃទី9ខែតុលាឆ្នាំ1979នេះឡើងហ្នឹងគឺដឹកនាំដោយលោកតាស៊ុនសានបន្ទាប់មកបានបង្កើតប្រមូលដែលខ្ញុំអានថាមានចលនាយុធាតស៊ូ13ក្រុមហ្នឹងបូកបញ្ចូលគ្នាឲ្យមានអគ្គសេនាធិការមួយដឹកនាំដោយលោកទៀងដែលជាអតីតមេវិជាការជាន់ខ្ពស់នៅក្នុងរបបសាធារណរដ្ឋហើយយើងមើលឃើញចលនារណសិរ្សជាតិរបស់ជីវរដ្ឋខ្មែរនេះដឹកនាំលោកតាស៊ុនសានភាគច្រើនបំផុតជាមនុស្សសល់ពីសម័យសាធារណរដ្ឋហើយនឹងមានការគ្រប់គ្រងពីបងប្អូនខ្មែរនៅក្រៅប្រទេសហើយពេលនោះហើយដែលធ្វើឲ្យយើងមានការរើសអើងខ្លះអំពីនានាការខាងសាធារណរដ្ឋនិងរាជានិយមបានជាយើងពិបាកក្នុងការរួបរวมចលនាអ្នកតស៊ូជាមួយនឹងចលនាប៉ុនសំពេចប៉ុន្តែក្រោយមកដោយសារមានការសម្របសម្រួលផ្នែកនយោបាយទាំងអ្នកដឹកនាំខ្មែរនៅតាមជំរំក៏ដូចជានយោបាយការទូតក្រៅប្រទេសនឹងបានយើងគៀងគោគ្នាបង្កើតជារដ្ឋាភិបាលចម្រុះនឹងបានមានប៉ុនសំពេចដឹកនាំដោយសម្ដេច ម្ដងសៀននោះជាប្រធាននៃរដ្ឋាភិបាលត្រីភាគីចម្រុះហ្នឹងហើយលោកខៀវសំផនជាអនុប្រធាននៃរដ្ឋាភិបាលត្រីភាគីនិងលោកតាសង្សានជានាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលត្រីភាគីដើម្បីត្រៀមទៅរកការចរចានិងបង្ហាញនយោបាយការទូតឲ្យគេចាប់អារម្មណ៍ពីក្រៅប្រទេសអន្តរជាតិដើម្បីជំរុញជាមួយនឹងការដែលខ្លួនបង្កើតត្រាប់តស៊ូដីយួនហ្នឹងគឺថាបានធ្វើឲ្យអន្តរជាតិគេចាប់ផ្ដើមយកចិត្តទុកដាក់ហើយជាពិសេសក្រុមប្រឹក្សាសន្តិសុខចិន
ត្រៃដែលមានការគ្រប់គ្រងពីចិនពីអីផងហ្នឹងបានបង្កើតឲ្យមានការឈានទៅរកការចាប់ផ្ដើមចរចាគ្នាដោយសន្តិវិធីទៅរកការបញ្ចប់សង្គ្រាមរហូតដល់មានកិច្ចព្រមព្រៀងថ្ងៃទី23ខែតុលាឆ្នាំ1991ប៉ុន្តែរយៈពេល10ឆ្នាំពី79ដល់89គឺថាទាំងរដ្ឋកម្ពុជាដឹកនាំដោយលោកហ៊ុនសែនទាហានរបស់លោកហ៊ុនសែនក៏ដូចជាកងទ័ពយួនដែលចូលមករំលោភបំពានទឹកដីខ្មែរជាង200,000នាក់ហ្នឹងគឺបានច្បាំងចុងក្រោយបំផុតនៃការបោះសម្អាតអ្នកតស៊ូគឺថានៅតាមព្រំដែនហ្នឹងលែងមានជំនុំខ្មែរនៅលើព្រំដែនទៀតហើយមានជំនុំខ្មែរនៅលើទឹកដីសៀមដែលអង្គការសហជីវជាតិ UNHCR UNBRO ហ្នឹងគេជួលទឹកដីសៀមហ្នឹងឲ្យយើងរស់នៅហ្នឹងគឺថាយួនគេវាយផ្ដាច់អស់វាយផ្ដាច់ព្រំដែននៃយុទ្ធនាការក5កាប់ព្រៃឈើដាក់មីនតាមព្រៃណាំសាបតាមព្រំដែនពីកោះកុងរហូតដល់ព្រះវិហារហ្នឹងគឺថាធ្វើឲ្យយើងហ្នឹងបែកតាមជំរំអស់បានយើងទៅជំរំខ្សែធូគឺថាបង្កើតឡើងនៅឆ្នាំ1985ក្រោយពីយួនហើយនឹងទ័ពរបស់ហ៊ុនសែនប្រតិបត្តិការអស់ហ្នឹងទៅគឺថាបង្កើតជំរំខ្សែធូដឹកនាំដោយលោកតាស៊ុនសានហើយខាងចលនាតស៊ូខាងហ៊ុនស៊ិនប៉ិចនោះដឹកនាំដោយម្ដាយទាំងនោះបែកតាមជំរំតតុំអូស្មាច់អូអីដែរហ្នឹងក៏ទៅនៅជំរំខ្សែ2ក្នុងទឹកដីសៀមក្បែរខេត្តស៊ីសកេតនិងសុរិន្ទឲ្យខាងកម្ពុជាជាទឹកដីខ្មែរក្រហមណាតាមម៉ាឡៃក្នុងព្រឹកសពៅលូនគម្រៀងអីហ្នឹងគឺថាបានទៅនៅទឹកដីសៀមនៅក្នុងជំរំខ្សែពីមុនគេហៅថាជំរំកង្វក់ខ្សែអេហ្នឹងអញ្ចឹងពីពេលហ្នឹងមកហើយដែលបានបង្ហាញឲ្យយើងដឹងថាថ្ងៃ9តុលាឆ្នាំ1979ហ្នឹងគឺជាថ្ងៃកកើតនៃរណសិរ្សជាតិរំដោះជាតិខ្មែរហើយថ្ងៃទី5ខែមីនាឆ្នាំ1980គឺជាថ្ងៃដែលយើងធ្វើឲ្យមានការបង្កើតនៅកងទ័ពជាតិរំដោះជាតិខ្មែរជាផ្លូវការចឹងហើយអានេះខ្ញុំចង់បង្ហាញថា9តុលានេះគឺជាថ្ងៃសំខាន់ដែលយើងមិនអាចបំភ្លេចបានសម្រាប់អ្នកតស៊ូខ្មែរដែលរត់ទៅជាដែនបង្កើតជាចលនាតស៊ូទប់ទល់ដេញយួនតាមលក្ខណៈសង្គ្រាមច្បាំងគ្នាឲ្យយួនចេញពីទឹកដីខ្មែរហើយបើយើងគ្មានចលនាតស៊ូទេក៏យើងមិនអាចផ្សារភ្ជាប់ទៅនឹងនយោបាយការទូតជាមួយនឹងអន្តរជាតិឲ្យគេដឹងឮទទួលស្គាល់ដើម្បីធ្វើការចរចារហូតមកដល់សប្តាហ៍នេះចឹងហើយបានថានេះជាចំណុចដែលបងប្អូនខ្មែរត្រូវដឹងពីប្រវត្តិសាស្ត្រនៃការពិតដែលយើងមិនអាចបំភ្លេចបំភ្លៃបានបាទអរគុណលោកមេសវណ្ណរាសំណួរទី1បន្ទាប់ពីរបបខ្មែរក្រហមបានគ្រប់គ្រងប្រទេសកម្ពុជាអស់រយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃហ្នឹងយើងឃើញថាប្រជាពលរដ្ឋខ្មែរហ្នឹងរស់នៅរងទុក្ខវេទនាក្រោមការជិះជាន់ការកាប់សម្លាប់របស់ពួកខ្មែរក្រហមហើយក្រោយមកហ្នឹងយើងឃើញថាមានកងទ័ពដែលឧបត្ថម្ភទៅដោយប្រទេសយួនហ្នឹងបានដឹកនាំឈ្លានពានចូលមកក្នុងប្រទេសកម្ពុជាកន្លែងនេះខ្ញុំចង់ជំរាបសួរលោកថាហេតុអ្វីបានជាក្រុមចលនាតស៊ូនៅតាមជំរំជនភៀសខ្លួនខ្មែរសៀមហ្នឹងមហាអ្វីក៏មិនសហការគ្នាជាមួយកងទ័ពរបស់លោកហេងសំរិនទៅបែរជាងាកមកបង្កើតចលនាទ័ពព្រៃដើម្បីវាយទៅខាងក្រុមចលនារបស់លោកហេងសំរិននឹងវិញបាទរឿងហ្នឹងវាមានលក្ខណៈអាចកំបាំងយ៉ាងណាដែរបានជាមិនមានការស្រោះស្រួលគ្នាមិនមានការឯកភាពគ្នារវាងខ្មែរពេលហ្នឹងបាទខ្ញុំចែកគ្នាឲ្យដាច់ការពីរបបខ្មែរក្រហមកម្ពុជាជាទឹកដី3ឆ្នាំ8ខែ20ថ្ងៃនោះយើងត្រូវសួរចេះវិញថាតើក្រោយថ្ងៃ17មេសាឆ្នាំ1975នោះវាមានស្អីដែលកើតឡើងនៅថ្ងៃ18-30មីនាឆ្នាំ1970យើងមើលឃើញរបបសង្គមរាស្ត្រនិយមដែលដឹកនាំដោយសម្ដេចសៀនុក្រោយមកមានពាក្យថារដ្ឋប្រហារគឺថាពាក្យនេះយើងប្រើដូចជាមិនជាត្រូវទេពាក្យថារដ្ឋប្រហារគឺរដ្ឋប្រហារដោយពួកយោធាតែសម័យដែលលោកសេនាប្រមុខលន់នល់គ្រប់គ្រងគឺរដ្ឋប្រហារដោយសភាគេដកការទុកចិត្តក្នុងការដែលសម្ដេចសៀនុដឹកនាំធ្វើឲ្យមានការបារម្ភទៅនឹងបញ្ហាយួនជាកុងដែលមានរាប់ម៉ឺននាក់ចូលមកបោះទីតាំងនៅតាមខេត្តមួយចំនួនជាពិសេសបែបខាងកើតនៃប្រទេសខ្មែរខាងជាប់នឹងយួននោះគឺផ្លូវលំហូជីមិញនោះតែសម្ដេចសៀនុនឹងកាត់បានអនុញ្ញាតឲ្យយួនជាកុងជាមិញនឹងចូលតាមផ្លូវលំហូជីមិញពីរតនគិរីមណ្ឌលគិរីតាមមិនចឹងរហូតមកស្វាយរៀងព្រៃវែងណាតែយើងឲ្យយួនខាងជើងចូលមកដើម្បីច្បាំងជាមួយយួនខាងត្បូងតែសង្គ្រាមនៅវៀតណាមនោះគឺយួនខាងត្បូងមានការគ្រប់គ្រងពីសហរដ្ឋអាមេរិកចឹងហើយបញ្ហាហ្នឹងដែលយើងឃើញថាជាតិនឹងគ្រោះថ្នាក់បានជាមានការសម្រេចធ្វើជារដ្ឋប្រហារឬក៏ដកការទុកចិត្តដើម្បីដាញ់យួនហើយនឹងពង្រឹងស្ថិរភាពនយោបាយនៅក្នុងសម័យសង្គមអ្នកនិយមចុងឆ្នាំ69នេះគឺថាឆ្នាំ70របស់សាធារណរដ្ឋឡើងនឹងដើម្បីក្តាប់ស្ថិរភាពនយោបាយប៉ុន្តែពេលនោះមកពេលដែលរដ្ឋាភិបាលលោកលន់នល់កា
កាន់ប្រទេសមក5ឆ្នាំសម្ដេចព្រះនោះក៏ទៅពេលកាន់ក៏ទៅវិទ្យាក៏ស្រែកឯណាឲ្យបងប្អូនចូលព្រៃម៉ាក់គីបង្កើតពួកខ្មែរក្រហមមកអីនៅតាមមណ្ឌលគិរីរតនគិរីក៏ចេះតឹងប្រែងអញ្ចឹងទៅបានជាមានសង្គ្រាមនឹងកើតឡើងការប្រឆាំងញើសតទល់រវាងផ្ទៃក្នុងខ្មែរនិងខ្មែរច្បាំងគ្នាពេលហ្នឹងហើយខាងអ្នកដែលបង្កើតឲ្យមានខ្មែរក្រហមរួមទាំងអតីតព្រះមហាក្សត្រផងបានពឹងពាក់យួនអីបន្តបន្ទាប់អីមកទៀតហ្នឹងបានជាផ្ដួលឲ្យមានថ្ងៃ7យ៉ាងណាឆ្នាំ1974ហើយដល់ពេលនោះគឺថាអ្នកតស៊ូយើងអត់ទាន់មានទេហើយខ្មែរក្រហមគេគ្រប់គ្រងប្រទេសបានអស់ហើយអញ្ចឹងនៅពេលដែលយួនមកឈ្លានពានហ្នឹងផ្ដួលរបបខ្មែរក្រហមដួលរលំបាត់ចឹងហើយបានជាអ្នកដែលមានការស្នេហាជាតិរបបសាធារណរដ្ឋដដែលណាមានលោកតាសឺនសានមានមេត្តាសក់សុសខនឌៀងដែលមានអ្នកផ្សេងទៀតហ្នឹងក៏នៅឯក្រៅប្រទេសមានតែទៅក្រៅប្រទេសហើយមានអ្នកតស៊ូតបមួយចំនួននៅតាមភូមិភាគពាយប់នេះមានពោធិ៍សាត់បាត់ដំបងមន្ទីរមានជ័យសៀមរាបបដមានជ័យហ្នឹងក៏រត់ទៅតស៊ូមានតាំងអ្នកខ្លះរត់ចាញ់ពីរបបខ្មែរក្រហមចុង77 78ជាមួយក្រុមលោកញឹកបញ្ឆៃជាមួយលោកតុងសលឹកដែលត្រូវបានគេសម្លាប់ដាក់ឆ្នាំ7ឆ្នាំ79នៅអាងសាលាចិត្តនងច័ន្ទនេះហ្នឹងគឺថាមានក្រុមផ្សេងទៀតបានលោកជារទីឈុតដែលជាអភិបាលខេត្តក្រុងកែបដែលត្រូវលោកហ៊ុនសែនសម្លាប់ក៏រដ្ឋប្រហារ97 56កក្កដាហ្នឹងពួកគាត់ហ្នឹងរួមគ្នាតស៊ូប៉ុន្តែមិនទាន់ត្រូវជាមួយពួកខ្មែរក្រហមទេនៅជួបគ្នាពេលហ្នឹងអ្នកតស៊ូជួបគ្នាកន្លែងណាខ្មែរក្រហមនឹងខាងក្រុមលោកតាសឺនសានក្រុមសៀនូនក៏ត្រូវគ្នានៅច្បាំងគ្នាហើយប៉ុន្តែដល់យើងមានការយោគយល់មានការបញ្យល់ថាឥឡូវហ្នឹងយើងរួមគ្នាដើម្បីតស៊ូជាមួយសត្រូវបរទេសដែលឈ្លានពានយើងពួកយួនឈ្លានពានយើងហ្នឹងឯងហើយដល់ចឹងទៅខាងរដ្ឋកម្ពុជានេះតែរៀនរបស់លោកហ៊ុនសែនពីរបបសាធារណរដ្ឋជាតិកម្ពុជារហូតចូលមករបបរដ្ឋកម្ពុជាគឺថាកាត់លើកបន្តបានអំណាចដោយយួនហើយរឿងអីកាត់បញ្ចាប់តែជាមួយអ្នកតស៊ូដើម្បីរំដោះយួនក៏កាត់បានអំណាចហើយក៏នៅក្នុងសម្ពាធកងទ័ពកាត់ដែលមានភាពទន់ខ្សោយទាំងអាជីវភាពទាំងផ្នែកយោធាសម្ភារៈប្រជុំឯហ្នឹងគឺថាត្រូវបានគ្រប់គ្រងណែនដោយកងទ័ពយួន200,000នាក់ជាមួយនឹងអ្នកជំនាញការដែលគេសូកទៀតនៅតាមកងពលដែលមកច្បាំងជាមួយអ្នកតស៊ូចឹងហើយគឺថាយើងពិបាកក្នុងការតាក់ទងដើម្បីរើបំរាស់នៅពេលនោះដោយសារសម្ពាធនយោបាយក្រៅប្រទេសមាននៅជួរច្បល់ហើយអំណាចសហភាពសូវៀតនៅក្រុមក្តាប់នៅលើការជួយគ្រប់គ្រងដល់ប្រទេសយួនហើយឲ្យយួននឹងគ្រប់គ្រងប្រទេសកម្ពុជានឹងឲ្យបានក្នុងគណៈដែលចិនហើយនឹងយួនក៏មានចំនួនព្រំដែនជាមួយគ្នាហើយអាមេរិកនឹងក៏បានតបបញ្ហាសង្គ្រាមនៅវៀតណាមនោះវាមិនទាន់បានចប់សពគ្រប់ដោយសារតែមានវិបត្តិនយោបាយសេដ្ឋកិច្ចនិងយោធានិងការគ្រប់គ្រងពិភពលោករបស់អាមេរិកនឹងជួបបញ្ហានៃយុទ្ធសាស្ត្រត្រីកោណរវាងសូវៀតជាមួយយួនជាមួយអាមេរិកហើយយុទ្ធសាស្ត្របំបែកតំបន់ឥណ្ឌូចិនវាមានចិនយួនដែលរំលោភបំពានមកដល់ទឹកដីកម្ពុជាចឹងហើយយើងមើលឃើញថាជាភាពសោកស្ដាយហើយចឹងហើយអ្នកតស៊ូនោះគឺថាកាត់មកតស៊ូក្នុងផ្នែកនៃចលនារណសិទ្ធិរបស់ជាតិខ្មែរដែលដឹកនាំដោយលោកតាសឺនសានជាមួយនឹងអិសរាជជនជាច្រើនទៀតហើយមានសាក់សៃរស់នៅសពថ្ងៃមកដល់ឥឡូវនេះមានកូនលោកតាសឺនសានសឺនសូពីមានលោកជុំឈៀងនៅសហរដ្ឋអាមេរិកមានបណ្ឌិតទៀងកាហ្វាណាទៀងកាហ្វាក៏លោកបានដឹងពីប្រវត្តិសាស្ត្រនៃការពិតដែលលោកជាសាស្ត្រាចារ្យពង្រៀននៅសាកលវិទ្យាល័យអាមេរិកមានអ្នកផ្សេងទៀតនៅតែយើងឃើញថាកំពុងតែនៅក្នុងការតស៊ូរហូតដល់មានចូលនៅក្នុងគណៈបកនយោបាយយើងឃើញមាននៅក្នុងគណៈបកសង្គមជាតិអីមានគណៈបកសិទ្ធិមនុស្សគណៈបកសង្ឃីនៅមានពួកអ្នកតស៊ូនៅក្រៅប្រទេសដែលធ្លាប់ទៅនៅជាមួយជាដែរនេះក៏បានមានជីវិតបន្តហើយក៏បន្តធ្វើនយោបាយទៀតព្រោះយើងដឹងហើយថាយុទ្ធសាស្ត្រយួនយុទ្ធសាស្ត្រឌូចិនយុទ្ធសាស្ត្រពូជីមិញតាមប្រវត្តិសាស្ត្រដែលខ្ញុំបានចងក្រងដំណក់ព្រេងយួនឆ្លក់លើกระดาษសខ្មែរសុទ្ធតែយើងបានដឹងអំពីពុទ្ធបទនៃប្រទេសជិតខាងមួយដែលគេមានចំនួនវិជីវៈច្រើនគេមានសេដ្ឋកិច្ចជាដើមអញ្ចឹងបើយើងអត់ពង្រឹងឯកភាពជាតិហើយយើងអត់ពង្រឹងសេដ្ឋកិច្ចអត់បង្ហាញប្រវត្តិសាស្ត្រការពិតពីភាពជឿចាប់និងការទប់ស្កាត់ទៅថ្ងៃអនាគតឲ្យដល់យុវជនតែអានឹងយើងជួបបញ្ហាគឺថាយើងពិបាកចឹងហើយអ្វីដែលខ្ញុំនិយាយក្នុងសំណួរដែលលោកសួរលើកសំណួរទី2នេះគឺថាក្នុងយុទ្ធសាស្ត្រចំណងអញ្ចឹងដែលយើងពិបាកក្នុងការចាត់តាំងជាមួយនឹងកងទ័ពរបស់លោកហ៊ុនសែនដើម្បីផ្ដួលយួនផ្ដួលមិនបើពួកគាត់បានបនបានសាក់ដោយសារយួនគាត់ចង់គ្រប់គ្រងប្រទេសដែរហើយបើគាត់ចង់ដោះនយោបាយផ្សេងពីយួនឲ្យយួនមកជួយអន្តរការហើយចង់ដោះមែនពីហោប៉ែនសវណ្ណស្រាប់គាត់នាយករដ្ឋមន្ត្រីគាត់អគ្គលេខាបកកុម្មុយនីសកម្ពុជាទៅទៀតគាត់នាយករដ្ឋមន្ត្រីកម្ពុជាទៅស្ដីផងរបស់សម័យកុម្មុយនីសរដ្ឋកម្ពុជារបបសាធារណរដ្ឋកម្ពុជានេះគឺទីបំផុតគាត់ជាប់ក
ជាតិយួនងាប់ខ្មែរគ្នាឯងហើយនឹងយុទ្ធសាស្ត្រកប្រាំងផ្ទុកមីនដាក់មីនតាមព្រំដែនសៀមអស់កន្លះលានអ្នកទៀតប្រជាពលរដ្ឋចូលត្រង់អានេះជាវិបត្តិដែលយើងមិនអាចបំភ្លេចនៅប្រវត្តិសាស្ត្រថ្ងៃទី9តុលាឆ្នាំ1979គឺជាថ្ងៃដែលយើងចាប់ផ្ដើមតស៊ូរើបំរាស់ខ្មែរដើម្បីដេញបរទេសចេញពីប្រទេសហើយបើគ្មានការតស៊ូរើបំរាស់ទេការជិះជាន់ការយកប្រទេសខ្មែរធ្វើជាអាណានិគមដោយប្រទេសលាវសពថ្ងៃណាប៉ុន្តែដោយសារតែមានថ្ងៃ9តុលាមានរដ្ឋាភិបាលត្រីភាគីមានហ៊ុនស៊ិនប៉ាច់មានអតីតខ្មែរក្រហមដែលខ្លាយមកជាកម្ពុជាជាធិបតេយ្យនៅតាមព្រំដែនដឹកនាំដោយជាសម្ផនទាំងអស់នឹងហើយបានធ្វើឲ្យអន្តរជាតិគេចាប់ផ្ដើមយកចិត្តទុកដាក់ដល់អ្នកតស៊ូគេចាប់ផ្ដើមបោះស្រាយវិបត្តិនយោបាយចំនួនសង្គ្រាមស៊ីវិល10ឆ្នាំមានកិច្ចព្រមព្រៀង23តុលាឆ្នាំ1991បើអត់មានពីដឹកការប្រវត្តិសាស្ត្រតាមព្រំដែនទៀតទេម្ល៉េះមកដល់ឥឡូវនេះគឺយួនគេនឹងទួតស្រុកខ្មែរបានពួកគេដាក់ឲ្យខ្មែរនេះប្រើពាក្យថារដ្ឋកម្ពុជាគឺជារដ្ឋមួយរបស់ប្រទេសយួននេះអានេះជាបញ្ហាដែលយើងត្រូវបោះតែបានមកដល់ពេលនេះគឺការដោយសារតែមានអតីតកាលតស៊ូដើម្បីជាតិនេះហើយបានធ្វើឲ្យយើងមានមកដល់ថ្ងៃនេះហើយមកដល់ថ្ងៃនេះក៏ប្រជាពលរដ្ឋពុំត្រឹមបានសុខនៅឡើយសន្តិភាពមានមែនប៉ុន្តែសង្គ្រាមក្នុងចិត្តគេទៅលើការរំលោភសិទ្ធិមនុស្សទៅលើការជិះជាន់ទៅលើការរំលោភបំពានដៃឃ្លីការរើសអើងគណៈបកនយោបាយប្រព្រឹត្តអំពើពុករលួយអ្នកមានចិត្តតែមានអ្នកក្រចិត្តតែក្រចំណាក់ចោលស្រុកវិបត្តិអត់ការងារធ្វើអានេះអស់នឹងហើយដែលយើងចង់ដោះនៅក្នុងពេលដែលគណៈបកសង្គ្រោះជាតិនេះកំពុងតែនៅក្នុងសភានៃអំណាចនីតិបញ្ញត្តិត្រូវធ្វើយ៉ាងម៉េចដើម្បីគោរពនៅ rule of law នេះតែគាត់ច្បាប់ជាបន្ទាន់ហើយរដ្ឋបាលសាធារណៈនៃកំណែតំណងអភិបាលកិច្ចល្អបាទនេះជាចំណុចដែលយើងចង់បង្ហាញបាទលោកមេសវណ្ណរាមួយទៀតនៅក្នុងកំឡុងពេលនៃការតស៊ូរបស់រណសិរ្សជារំដោះប្រជាពលរដ្ឋខ្មែរហ្នឹងយើងឃើញថាឯខាងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាហ្នឹងមានការជួយជុំជ្រែងទាំងសព្វវុធទាំងថវិកាហ្នឹងគឺពីមហាអំណាចសូវៀតហើយចុះសម្រាប់ខាងរណសិរ្សជារំដោះប្រជាពលរដ្ឋខ្មែរហ្នឹងតើមាននឹងភាគីខាងណាជួយគ្រប់គ្រងដោយសម្ភារៈក្តីដោយថវិកានេះពេលនោះបាទខ្ញុំបានបញ្ជាក់លោកពីសំណួរទី1ហើយថាយួនអត់ចង់ដកចេញពីកម្ពុជាទេហើយរដ្ឋាភិបាលរដ្ឋកម្ពុជាដែលគេដូរពីរបបសាធារណរដ្ឋជានៅកម្ពុជាដឹកនាំដោយលោកហ៊ុនសែនហ្នឹងក៏គាត់ពិបាកក្នុងការតស៊ូច្បាំងជាមួយអ្នកតស៊ូទី1ទី2សេដ្ឋកិច្ចគាត់ត្រូវបានបំផាត់ទី3គេអត់ទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់ទី4គឺអន្តរជាតិគេត្រូវដាក់សម្ពាធឲ្យយួនដកចេញពីកម្ពុជាដោយគ្មានដាក់លក្ខខណ្ឌហើយវាស្របនឹងសហភាពសូវៀតបានស្រួលរំដោយសង្គ្រាមត្រជាក់របស់លោក Reagan នៅឆ្នាំ1988បំបែកសហភាពសូវៀតទៅជារដ្ឋទៅជាអីទៅជារុស្ស៊ីអស់អាហ្នឹងហើយធ្វើឲ្យសូវៀតមិនអាចយកថាវិការយកសម្ភារៈយោធាទៅជួយយួនទេហើយយួនយកសម្ភារៈយោធាយកថាវិការហ្នឹងមកជួយដល់ភាគីម្ខាងគឺភាគីនៃគណៈបព្វជិជនកម្ពុជាភាគីរដ្ឋកម្ពុជាភាគីរបបសាធារណរដ្ឋជានិតកម្ពុជាដឹកនាំតាំងពីប៉ែនសវណ្ណពីច័ន្ទស៊ីពីកែវចិន្តារហូតមកដល់លោកហ៊ុនសែនគឺថាច្បាប់សូវៀតអស់$1,500 លានដែលគេទាមទាររដ្ឋាភិបាលយើងឲ្យសងគេសឹងតែរាល់ឆ្នាំនេះហើយទីបំផុតយួនគេគ្រាន់តែស្លាប់មនុស្សមែនប៉ុន្តែគេបានផលចំណេញទៅលើអីទៅលើអ្វីដែលជាសម្បត្តិធនធានធម្មជាតិរបស់ខ្មែរយួនគេប្រមូលតាំងពី79រហូតមកដល់ឥឡូវមិនចាំបាច់ថាបានជួយគុណខ្មែរទេហើយយួនគេបានជួយគុណមកដល់ខ្មែរឥឡូវនេះកម្ពុជាមានប្រទេសសេដ្ឋកិច្ចយួនយកអត់ទៀតពីការកស៊ូ99ឆ្នាំទៅសាអង្គរវត្តភ្នំបូកគោមានតំបន់ផ្សេងៗទៀតលេខទៅ99ឆ្នាំហើយយើងដឹងគុណមកជីវិតយ៉ាងម៉េចតែយួនគួរដឹងគុណខ្មែរពីដែលអតីតសម្ដេចសៀននោះព្រះមហាក្សត្រដែលបានអនុញ្ញាតឲ្យយួនខាងជើងចូលមកតាមផ្លូវយាកតង់ឲ្យច្បាំងឲ្យជួយមិនឲ្យអាមេរិកអាចឈ្នះនៅពេលនោះហើយយួនខាងត្បូងបានទូលំអីឲ្យមានយួនខាងជើងត្បូងចាក់ដៃនេះឡើងវិញយួនត្រូវដឹងគុណខ្មែរដឹងគុណសម្ដេចសៀននោះណាតែធ្វើឲ្យខ្មែរស្លាប់ធ្វើឲ្យវិបត្តិប្រទេសខ្មែរមានសង្គ្រាមរាំងជល់សេដ្ឋកិច្ចពីមានបានរហូតដល់ធ្លាក់មកប្រទេសខ្ចីបុលគេប្រទេសជាពលរដ្ឋចំណាក់ចោលស្រុកអីទាំងអស់នេះបែរជាយួននៅតែបន្តការថៃខ្លួននឹងមានគុណមកទៀតរហូតមួយថ្ងៃនេះទៀតគម្រាមលោកថៃស៊ីថាដែលជាប្រធានសហគមន៍ខ្មែរកម្ពុជាក្រោមធ្វើបាតកម្មឲ្យយួនទទួលកំហុសថាខ្លួនបាននិយាយខុសថាកម្ពុជាជាទឹកដីរបស់ខ្លួនតាំងពីយូរលង់ណាស់មកហើយនឹងបារាំងកាត់ឲ្យថ្ងៃទី6ខែមិថុនាឆ្នាំ1949បែរជាមិនសំទោសវាស្កើវាមើលងាយហើយវាប្រមាថស្រូវសម្រាប់លោកថៃស៊ីថា
พูดโพกเหาะในอดีตการประวัติศาสตร์หนึ่งการเป็นទាំងអស់នឹងហើយតែជួនមិនអាចត្រួតត្រាស្រុកខ្មែរបានហើយលោកហ៊ុនសែនមិនអាចមានថាការចរចាជាមួយសម្ដេចសៀនុនៃរដ្ឋាភិបាលត្រៃភាគីទេណាពួកគាត់អស់ហើយអស់អ្វីដែលខ្ញុំបានបញ្ជាក់ទាំង4 5ចំណុចនេះហើយខាងតស៊ូហេតុអីបានខ្លាំងហេតុអីបានគេទទួលស្គាល់កម្ពុជាជាធិបតេយ្យដាក់ទង់ជាតិដាក់កៅអីនៅក្នុងការសហជីវដោយជាកាលពីមុនជារដ្ឋាភិបាលមួយហើយការដែលមានការកាត់សម្លាប់បង្គានោះក៏គេត្រៀមទៅស៊ើបអង្កេតនៅថ្ងៃទី15ខែមករាឆ្នាំ1979តាមការដែលគេហៅគណៈកម្មាធិការសិទ្ធិមនុស្សក្នុងការបញ្ជានោះគេហៅរៀងសេរី2ដងតាមចិត្ត7និងចិត្តចុងចិត្ត8នៃការដួលរលំនឹងឲ្យទៅបំភ្លឺឲ្យគេត្រៀមបង្កើតគណៈកម្មការតាមការទាមទារនៃអង្គការសិទ្ធិមនុស្សអង់គ្លេសមួយដែលគេបានធ្វើរបាយការណ៍ជាង8,000ទំព័រទាក់ទងនឹងការរំលោភសិទ្ធិមនុស្សការរើសអើងការបលែងពូជសាសន៍និងសម្រាប់រំពារអីចឹងប៉ុន្តែដែលយួនឆក់ឱកាសមុនឆក់ឱកាសចំប៉ុនគ្រីស្មាស់ឆក់ឱកាសចំចូលឆ្នាំសកលគឺថាអន្តរជាតិគេវ៉ាកងគេដើរកំសាន្តហូលីដេអញ្ចឹងទៅព្រោះអត់មានឱកាសកាន់ធ្វើការប៉ុន្តែយកអាពេលហ្នឹងហើយបើយួនអត់មានផែនការមកសម្រាប់ខ្មែរមកយកដីខ្មែរទៅវាអត់ងាយដែលទៅវាយតកែមួយរយៈពេល2អាទិត្យ3អាទិត្យបានឃ្លានទេមកពីគេបំបែកក្រុមខ្មែរក្រហមគេដាក់ចារកម្មចារកិច្ចកងទ័ពគេយកមកសោកសៀតហើយរួចទៅសាច់ដាក់ផែនការគេដាក់ប៊ុំយកទៅបណ្ដាចឹងអានេះជាចំណុចដែលយើងឃើញថាដោយសារតែសម្ពាធសូវៀតដួលរលំរដ្ឋាភិបាលហ៊ុនសែនគេអត់ទទួលស្គាល់ខុសច្បាប់គេឃុំព័ទ្ធសេដ្ឋកិច្ចគេមិនឲ្យមានកៅអីនៅក្នុងការសហជីវអន្តរជាតិគេអត់ផ្ដល់ជំនួយអត់ជួយអីហើយខាងអ្នកតស៊ូខ្លាំងទៅបានដោយសារតែសហរដ្ឋអាមេរិកដោយសារចិននៅគ្រប់គ្រងសៀមគ្រប់គ្រងអានឹងតែមានកម្លាំងខ្លាំងហើយគេមើលទៅលក្ខណៈតាមច្បាប់អន្តរជាតិគឺបតីមួយរំលោភបតីមួយគឺជ្រៀតជ្រែកកិច្ចការទៅក្នុងអធិបតេយ្យភាពឯករាជ្យភាពបូរណភាពទឹកដីទាំងអស់ហ្នឹងអានេះជាចំណុចដែលយើងឃើញថាអ្នកតស៊ូមានមកដល់ពេលនេះគឺថាដោយសារតែដើម្បីរំដោះប្រទេសជាតិមួយដោយសុចរិតដោយមិនចង់ឃើញការឈ្លានពានការជឿជ័យពីបរទេសបាទលោកមេសវណ្ណរាកំឡុងពេលនៃការប្រយុទ្ធគ្នារវាងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាជាមួយនឹងក្រុមអ្នកតស៊ូនៅជំរុំជាដែនខ្មែរថៃយើងឃើញថាខាងរបបសាធារណរដ្ឋប្រជាមានិតហ្នឹងគឺបានចាប់បង្ខំប្រជាពលរដ្ឋខ្មែរហ្នឹងឲ្យទៅធ្វើជាធានដើម្បីទៅច្បាំងជាមួយនឹងខ្មែរគ្នាឯងខ្ញុំចង់ជំរាបសួរលោកថាតើទាហានដែលបានចូលរួមតស៊ូច្បាំងជាមួយនឹងរណសិរ្សជារំដោះប្រជាពលរដ្ឋខ្មែរតទៅនឹងទាហានខាងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាតើមានការចាប់បង្ខំអីដូចខាងក្នុងប្រទេសនេះទេបាទអត់មានទេអត់មានពួកខ្ញុំដឹងច្បាស់79គឺទឹកចិត្តរបស់ខ្មែរតស៊ូព្រោះលក្ខណៈអតីតកាលប្រវត្តិសាស្ត្រជាមួយយួននឹងវាច្រើនមកតាំងពីតាមក្បាលតេអង្គតាំងពីសម័យយួនជាកុងយួនជាមិញរហូតមកចូលឈ្លានពានប្រទេសគាត់ទៀតគាត់ខ្មែរយើងគាត់តែអត់ស្រួលទេព្រោះបាត់ដូចចម្ប៉ាបាត់ដូចកម្ពុជាក្រោមជាគាត់ទៅតស៊ូទឹកចិត្តគាត់ចាញ់ពីភាពអង្អាចក្លាហានក្នុងនាមខ្មែរជាពូជអង្គរហើយយើងអត់ចង់ប្រាប់ទៀតខ្មែរជាពូជអ្នកចម្បាំងទេយើងមិនដែលទៅចម្បាំងរំលោភប្រទេសណាមានតែប្រទេសគេមករំលោភប្រទេសយើងអញ្ចឹងអ្នកតស៊ូនៅតាមជាតែមិនថាចលនាប៉ុនសម្បត្តិដឹកនាំដោយសម្ដេចសៀនុចលនារណសិរ្សជាតិដល់ជាខ្មែរកងទ័ពជាតិដល់ជាខ្មែរដឹកនាំដោយលោកតាទឿនសានតស៊ូសខននេះហ្នឹងគឺថាមានទាំងខាងខ្មែរក្រហមដឹកនាំដោយលោកខៀវសំផនពលពតតមុកអីសុនសេននេះគឺថាគាត់ស្ម័គ្រចិត្តអត់ស្គាល់ហើយរហូតមានពួកយើងជានិស្សិតដែលមិនទាន់តែវ័យគ្រប់គ្រាន់ផងប៉ុន្តែពេលនោះយើងនៅរៀនវិទ្យាល័យតាមជំរំព្រំដែននៅសាយធូណហើយយើងស្ម័គ្រចិត្តទាំងកម្មាកព្រាទាំងសើយើងស្ម័គ្រចិត្តចុះមកជួយសែនក្របជួយជូនក្របជួយជូនបាយជូនអីពីបងប្អូនខ្មែរនៅតាមជំរំសាយធូហ្នឹងប្រមូលយកមកឲ្យកងទ័ពយើងច្បាំងទៅទៀតអាចុងក្រោយដែលឈានទៅរកការចរចាគ្នាដើម្បីឲ្យមានថ្ងៃ23តុលាឆ្នាំ91គឺយើងវាយខ្លាំងមែនទែនរហូតដល់ខាងប៉ុនសម្បត្តិក៏រំដោះបានតំបន់មួយចំនួននៅរំចង់អូស្មាច់7ពងទឹកទន្លេសអញ្ចឹងទៅខាងតាទឿនសានរណសិរ្សជាដល់ជាខ្មែរកងទ័ពសសុខនហ្នឹងវាយបានខាងតំបន់ដោះប្រទេសឆ្មាពពួកមកដល់កណ្ដាលចិត្តដល់ស្វាយចេះអញ្ចឹងទៅខាងខ្មែរក្រហមក៏វាយបានតំបន់ម៉ាឡៃតំបន់ឯភ្នំព្រឹកសពៅលូនឯបៃលិនឯមកវិញអញ្ចឹងទៅបានទាំងតែអ្នកតស៊ូនេះឯងជូនក្រោយទៅច្បាំងចុងក្រោយគឺឆ្នាំ1989ច្បាំងស្លាប់ជួនច្រើនមែនទែនហើយខ្មែរយើងក៏មានការស្លាប់ចូលបើនិយាយគិតទាំងក5ដែលចាប់តាហ៊ានដែលបញ្ជូនពួកសត្វនៅ
នមានផងគេបញ្ជូនឲ្យកាប់ឈើកាប់អីយួនដាក់មានសិតតែមានពួកសូវៀតតែប្រឆោតខ្មែរទៅគេដាក់មានពីមុខឲ្យយើងដើរជើងទៅគេថាមាននឹងគ្មានខ្មែរក៏អមប៉ុន្តែពេលយើងទៅឃើញសបកមានទៅមានតែមកពីសូវៀតហើយបើមានខាងចឹងយើងដឹងថាផលិតទៅចឹងពីខាងខ្មែរក៏អមខាងអ្នកតស៊ូតាសើសានណាគឺមានផលិតដោយសហរដ្ឋអាមេរិកអញ្ចឹងទៅវាសិតតែមានផ្លាកគេប៉ុន្តែទីបំផុតយើងខ្មែរយើងឈ្មោះគ្នាចាញ់តែបោកយួនប៉ុន្តែតែនេះខ្មែរស្មាតខ្មែរមានប្រព័ន្ធ Facebook ខ្មែរដឹងពីប្រវត្តិសាស្ត្រការពិតអ្នកដែលដឹកនាំមិនមែនជាប្រយោជន៍ខ្មែរខ្លួនជាខ្មែរប៉ុន្តែលះបង់ប្រវត្តិសាស្ត្រប៉ុន្តែទីបំផុតគឺថាអាពូចានេះចាញ់អាខ្មែរចឹងយើងចាប់ផ្ដើមឯកភាពជាតិគ្នាឡើងវិញទៅដឹកនាំធ្វើការជាមួយគ្នាឆ្លោះគ្នានៅក្នុងនីតិបញ្ញត្តិរដ្ឋសភាទៅឆ្លោះគ្នានៅអ្វីដែលមានហេតុផលឲ្យគ្នាទៅវិញទៅមកកុំឲ្យចាឯងហើយចាមានណាដល់អញមានតែអញតែនឹងចាប់ហើយយើងត្រូវប្រើពាក្យថាយើងទាំងអស់គ្នាមិនមែនខ្ញុំទេបាទចឹងយើងឃើញថាចង់បានបញ្ហាហ្នឹងហើយខាងអ្នកតស៊ូគឺថាមិនដែលបង្ខំទេគឺថាខ្វះចិត្តទៅធ្វើទៅហ៊ានដើម្បីច្បាំងយួនចឹងបាទលោកមេសវណ្ណរដ្ឋចង់សួរលោកមួយទៀតថាតើមកដល់ពេលនេះហ្នឹងរណសិរ្សជាតិរបស់ប្រជាពលរដ្ឋខ្មែរហ្នឹងបានរលាយបាត់ហើយនៅឬក៏នៅតែមានអង្គការចាត់តាំងនៅឡើយទេបាទយើងមើលឃើញជារូបភាពយើងឃើញថារណសិរ្សជាតិរបស់ប្រជាពលរដ្ឋខ្មែរបង្កើតមកជាគណៈបកស្រីនិយមពុទ្ធសាសនាដឹកនាំដោយលោកតាហ៊ុនសែនទទួលបានតលេងឆ្នោតឆ្នាំ1993 10កៅអីហើយ98មកក៏មានការ95មានការធ្វើសមាជបំបែកគណៈបកជាទីដោយលោកទៀងមលីដែលកាលនោះជាអគ្គលេខាធិការនៃរណសិរ្សជាតិរបស់យើងខ្មែរហើយកាលពីឆ្នាំ1985ជំនាញទៅក្រោយទី1985នោះលោកតាហ៊ុនសែនលោកបានយកលោកទៀងមលីទីក្រុងប៉ារីសប្រទេសបារាំងយកមកធ្វើអគ្គលេខាធិការនៃរណសិរ្សជាតិរបស់យើងខ្មែរនឹងហើយបានធ្វើឲ្យរណសិរ្សជាតិនឹងបែកជាពីរប្រជាប្រដ្ឋជំនុំតែទូដែលមានជីវិតជាង 370,000 នាក់ហ្នឹងបានពុះចែកជាពីរមានជំរំអ្នកគ្រប់គ្រងលោកតាហ៊ុនសែនមានជំរំអ្នកគ្រប់គ្រងលោកសាសុសខនលោកសាសុសខននឹងក្រុមលោកទៀនតែលោកប៉ាន់ខៃនិងប្រធានជំរំលោកធូថនធូថឹកមានជាការមួយចំនួនហ្នឹងគឺថាគាត់អត់គ្រប់គ្រងលោកតាហ៊ុនសែនក្នុងការយករវាងមលីមកធ្វើអគ្គលេខាធិការនៃរណសិរ្សជាតិរបស់ជារដ្ឋខ្មែរហ្នឹងបានជាមានការបែកបាក់ដល់បែកបាក់ហ្នឹងហើយបានចូលការ3បង្កើតគណៈបកហែកចែកគ្នាគណៈបកលោកតាហ៊ុនសែនស្រីយមពុទ្ធសាសនាគណៈបកលោកតាសសុសខនគណៈបកជាលោកតាសេរីក្បាលដំរីចឹងហើយប៉ុន្តែកល93នេះគណៈបកក្បាលដំរីរបស់លោកតាសុសខននេះគឺអត់ជាប់ឆ្នោតទេជាប់ខាងលោកតាហ៊ុនសែនបាន10កៅអីបាន10កៅអីបានដល់95នេះគឺសមាជនេះលោករៀងមលីនេះត្រូវបានគេចោទថាលោកហ៊ុនសែនពេញឬក៏ចូលនយោបាយជាមួយលោកហ៊ុនសែនទៅបំបែកគណៈបកនេះព្រោះគេដឹងថាចលនាតស៊ូមានអ្នកចេះមានអ្នកចេះច្រើនហើយបានមានជីវិតគ្រប់គ្រងវាគួរសមដែរបន្ទាប់ពីពេលនោះគេស្រឡាញ់ស្ដេចច្រើនគេស្រឡាញ់ប៉ុនសុពេចគឺ95នេះសមាជនៅវត្តមហាមន្ត្រីមានបោកប្របាយរបស់ពេលធ្វើសមាជលោកតាហ៊ុនសែនខ្ញុំនៅទីនោះធ្វើនៅវត្តមហាមន្ត្រីចិត្តស្តាតអូឡ িম্প ពិកហ្នឹងបាន98ហ្នឹងបោះឆ្នោតដូចចង្កាចឹងគឺលោកសៅខនលោករៀងមលីបង្កើតគណៈបកមួយដែរទៅហើយលោកតាហ៊ុនសែនកើតគណៈបកមួយដែរទៅប៉ុន្តែអត់ជាប់បានរលាយគណៈបកអស់មកដល់ឥឡូវហ្នឹងប៉ុន្តែលោកសួរថាតើរណសិរ្សជាតិរបស់យើងខ្មែររលាយហើយនៅមាននយោបាយចាត់តាំងទេគឺរលាយតែគណៈបកដែរតែមនុស្សហើយនឹងចលនាអ្នកតស៊ូដែលសពថ្ងៃនេះមានក្មេងៗខាងក្រោយមានរូបខ្ញុំផងដែរជាចលនានិស្សិតនៅតាមជំនុំហ្នឹងគឺថាយើងនៅមានក្រុមគូកនមិត្តភ័ក្តិនៅច្រើនណាស់ធ្វើការនៅក្នុងអង្គការសង្គមស៊ីវិលនៅក្នុងអង្គការអន្តរជាតិខាងជំនួយជួញដូរនៅក្នុងគណៈបកនយោបាយហើយយើងនិយាយថាក្នុងគណៈបកនយោបាយមួយគឺចលនាតស៊ូរណសិរ្សនេះអត់ទាន់ស្លាប់ទេគឺនៅក្នុងគណៈបកសង្គ្រោះជាតិនេះឯងនៅក្នុងគណៈបកសង្គ្រោះជាតិនេះណាខ្លះលោកសើមសូពីលោកពីសកុនអ្នកណាទៀតលោកសំទីពីខាងប៉ុនសម្បត្តិបាទក៏ដូចជាមានចលនាអ្នកតស៊ូដែរមានលោកកឹមសុខាដែលជាអគ្គលេខាធិការនៃគណៈបកលោកតាហ៊ុនសែនឆ្នាំ98បន្តមកយ៉ាងខាងនៅមានច្រើនអ្នកចេះដឹងដែលជាអតីតដែលធ្លាប់ជាមេតបធ្លាប់ជាអ្នកដឹកនាំផ្នែករដ្ឋបាលស៊ីវិលបាទធ្លាប់ជាអ្នកគ្រប់គ្រងអ្នកចេះអ្នកប្រាជ្ញហ្នឹងដោយបណ្ឌិតឡើងមកហើយសុទ្ធតែចេញពីលោកតាហ៊ុនសែនបណ្ឌិតខ្សែរូរីឯជាដើមមកចូលរួមក្នុង
ក្នុងអង្គការសង្គមស៊ីវិលនិងគណៈបកសង្គ្រោះជាតិចឹងយើងឃើញថាអ្នកតស៊ូអត់ទាន់បានរលត់រលាយទេគឺថាមានតែកម្លាំងខ្លាំងទៅដើម្បីបង្ហាញពីអតីតកាលប្រវត្តិសាស្ត្រប្រឈមមុខនឹងការពិតដើម្បីរំដោះប្រទេសយ៉ាងហើយធ្វើឲ្យរីកសាយដល់យុវជនជំនាន់ក្រោយដែលជាក់ស្ដែងនៅខ្លួនខ្ញុំនេះតែនេះគឺថាខ្ញុំបានរៀបចំវិធីរំលឹកវិញ្ញាណក្ខន្ធបាំងស្គរដល់យុវជនដែលបានស្លាប់ពលីជីវិតដោយសារតែច្បាំងឲ្យយួនចេញពីប្រទេសកម្ពុជាក្នុងសម័យឈ្លានពានពី79មកដល់ឆ្នាំ89នៅតំបន់បឹងតគួនស្រុកមកពួកកុំកូនមានខេត្តទីវិញចឹងដើម្បីយើងរំលឹកឲ្យយុវជនហើយជំនាញនឹងក្បួនយុវជនស្អាយនឹងទៅឲ្យកាត់យល់ពីប្រវត្តិសាស្ត្រចំណាចាតថ្មអ្នកណាស្លាប់អ្នកណាយ៉ាងម៉េចចឹងនៅទីនោះមានទាំងអស់ឲ្យកាត់ដឹងថាប្រវត្តិសាស្ត្រការពិតគឺអញ្ចឹងមកសំបីយួនគេមានស្ទូបអនុស្សាវរីយ៍ក៏គេឈានពានទៅពេលយើងគេធ្វើស្ទូបនៅគ្រប់ខេត្តមួយចំនួនតាមពីស្វាយរៀងរហូតដល់កំពង់ឆ្នាំងកំពង់សោមកពតហើយមានទាំងអស់ហើយនៅទីក្រុងភ្នំពេញមានទល់មុខវត្តតុំអីទៀតចឹងរឿងនេះខ្ញុំអ្នកតស៊ូមួយដែលរំដោះប្រទេសបានទាំងការតស៊ូប្រយុទ្ធផងទាំងនយោបាយលើឆាកអន្តរជាតិផងចឹងមិនអាចថែរក្សាតោរបស់អ្នកតស៊ូខ្មែរយើងបានអានេះជាចំណុចដែលយើងមើលឃើញថាមកដល់ពេលនេះគឺអ្នកតស៊ូនៅមាននយោបាយចាត់តាំងអត់ទាន់រលាយឡើយប៉ុន្តែយើងធ្វើនយោបាយ3ទសវត្សរ៍មុននឹងមកដល់ឥឡូវទៅរកបច្ចុប្បន្នអនាគតកាលគឺថាយើងអត់អាចតស៊ូដើម្បីបំផ្លាញខ្មែរទេយើងតស៊ូតាមបែបអហិង្សាតស៊ូតាមបញ្ញាញាណតស៊ូក្នុងនាមជាអ្នកនយោបាយមិនតែយកអំណាចដើម្បីបំផ្លាញជាតិទេតែយកអំណាចដើម្បីជាកិត្តិយសជួយដល់ជាតិជួយដល់ជីវរដ្ឋរំដោះនៅទុករបស់ខ្មែរទុកទៅលើឯទុកសេដ្ឋកិច្ចទុកការជិះជាន់របស់អ្នកដឹកនាំពីមួយជំនាន់ទៅមួយជំនាន់បន្សល់ទុកឲ្យប្រជាជនខ្មែរឲ្យយុវជនខ្មែរនឹងតែងតែបង្ហាញវត្តផ្លេចពីប្រវត្តិសាស្ត្រផ្លេចពីការឈឺចាប់ផ្លេចពីការរំដោះការទប់ស្កាត់កុំឲ្យជាតិរត់លាយបាទនេះជាចំណុចដែលខ្ញុំចង់បញ្ជាក់ចុងក្រោយនេះបាទលោកមេសវណ្ណរាសំណួរចុងក្រោយខ្ញុំចង់ឲ្យលោកជួយបង្ហាញតិចថាតើសមិទ្ធផលរបស់រណសិរ្សជាតិរំដោះប្រជាពលរដ្ឋខ្មែរទទួលបានអ្វីខ្លះនៅទីចុងបញ្ចប់នៃការតស៊ូជាមួយនឹងខាងរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលមានយួនជាអ្នកបន្ទប់និងជួយគ្រប់គ្រងជានិច្ចបាទសមិទ្ធផលដែលយើងបានទទួលដោយខ្សែស្វែងហើយតែមិនអាចបំពេញបានជាលក្ខណៈប្រវត្តិសាស្ត្រហើយគេដឹងឮជាថ្នាក់ជាតិជាពិសេសអន្តរជាតិនោះគឺដោយសារតែកងទ័ពជាតិរបស់ជាខ្មែររណសិរ្សជាតិរបស់ជាខ្មែរតស៊ូនេះហើយបានមានថ្ងៃ23ដុល្លារឆ្នាំ1991ហើយបើគ្មាន23ដុល្លារឆ្នាំ1991ទេប្រហែលជាប្រទេសកម្ពុជានឹងយួនយកបាត់ទៅហើយពួកគេត្រៀមតែរដ្ឋកម្ពុជាហើយដល់ញ៉ាំនៅលហ៊ុនសែនក្នុងទសវត្សរ៍ចុងក្រោយនេះ89នេះហើយបើគ្មាន23ដុល្លារឆ្នាំ1991បើគ្មានអ្នកតស៊ូរដ្ឋាភិបាលត្រីភាគីបង្ហាញការច្បាំងការតវ៉ាជាលក្ខណៈអន្តរជាតិទេក៏មិនអាចមានគណៈបកប្រជាជនកម្ពុជានេះមកដល់សពថ្ងៃមានបានលុយរាប់ពាន់រាប់លានមានប៉ុនមានសាក់ហើយពួកគាត់សមមិត្តពីទាំងកកំប៉ុងមានអ្នកណាឲ្យចាយរយ1001នេះ1002 1003នេះរឿងរ៉ាវទៀតគឺថាអានឹងអត់ល្អជាមួយនឹងបកជនបកនេះខុសទៀតប៉ុន្តែបកទៅវិញថាបើគាត់បានប៉ុណ្ណឹងហើយតែគាត់ចង់បានអីទៀតទៅតែគាត់និយាយថាពី79មកបានអីទៅតែមកដល់ឥឡូវចង់បានអីទៀតប្រជាពលរដ្ឋនោះតែគាត់គួរតែនិយាយប្រាប់ជីវិតថាខ្ញុំពីបានតែទៅមកដល់ឥឡូវខ្ញុំមានមួយរាប់ពាន់លានមានអំណាចបំសាមានអំណាចឯកឧត្តមអុកញ៉ាហើយខ្ញុំចង់បានខ្ញុំជួយបងប្អូនវិញប៉ុន្តែអត់អញ្ចឹងវាមានតែចង់ស្វែងប្រជាពលរដ្ឋរំលោភបំពានកែលើមិនបានយកដីគេឬអានគណៈបកនយោបាយអានឹងជាចំណុចដែលយើងឃើញថាជាការមួយដែលយើងមិនអាចទទួលយកបានទេហើយសមិទ្ធផលរបស់តែជារំដោះជីវិតខ្មែរនេះគឺថាមិនអាចបំភ្លេចបានជាលក្ខណៈប្រវត្តិសាស្ត្រតែនាំឲ្យមានសន្តិភាព23ដុល្លារឆ្នាំ1991ជាមួយនឹងចលនាពីរទៀតគឺចលនាសហនុនិយមបនសង្កាត់និងចលនាកម្ពុជាជាស្បែកខ្មែរក្រហមជាសម្ផស្សនៃជាដើមបាក់ទុកសោកដែលយើងមិនអាចបំភ្លេចបានគឺទឹកចិត្តភាពក្លាហានដែលបានលះបង់បូជាជីវិតកាយចិត្តវាចាទាំងរស់ដើម្បីរំដោះប្រទេសច្បាំងជាមួយយួនឈ្លានពានចេញទៅមានអ្នកតស៊ូយុទ្ធជនយើងបានស្លាប់មិនថាចលនារណសិរ្សជាតិរបស់ខ្មែរចលនាខាងសេអនុខាងខ្មែរក្រហមកម្ពុជាជាស្បែកនឹងទី1បានតែគាត់បានលះបង់ជីវិតដើម្បីយកទៅទុកកុំឲ្យជាតិរលាយដោយសារតែគេមករលូកទៀតទី2
2យើងបានបន្សល់ទុកនៅស្ទូបអនុស្សាវរីយ៍នៅខេត្តបន្ទាយមានជ័យនៅព្រំដែនជាតិជិតនឹងក្រុងតាខ្យាខេត្តតាកែវទី3យើងបានបន្សល់នៅទីសារៈជនមិនថាផ្នែកស៊ីវិលនិងយោធាបានធ្វើការនៅក្នុងរដ្ឋាភិបាលបច្ចុប្បន្ននេះដែរមេតបមេអីយ៉ាងទោះបីជាទិញពីដូរជាគម្រាមកំហែងក៏គាត់មានឱកាសក្នុងការបង្ហាញថាគាត់ជាអ្នកតស៊ូមួយរូបដែរដែលបានបូជាជីវិតបូជាកម្លាំងកាយបញ្ញាញាណចំណេះវិជ្ជានឹងជួយកសាងប្រទេសកម្ពុជាក្រោយពីបានរំដោះឲ្យយួនចេញពីប្រទេសកម្ពុជាទី3និស្សិតបញ្ញវន្តក៏ដូចជាអិសរាជជនផ្នែកស៊ីវិលក៏បានចូលជួយក្នុងអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសក្តីនៅក្រៅប្រទេសក្តីហើយអ្នកចេះដឹងមួយចំនួនដូចជាបណ្ឌិតពីកាហ្វាក៏ដូចជាបណ្ឌិតឡាមង្ហៃលោកសាយបុរីរួមជាមួយអ្នកចេះជាច្រើនទៀតនៅបារាំងនៅអាមេរិកនៅអូស្ត្រាលីនៅកាណាដានៅញូហ្សេឡង់ដែលគាត់មកជួយអ្នកតស៊ូនេះទៅគាត់បានបញ្ចេញទៅតាមគំនិតនិងចំណេះគាត់រៀនតាមសាកលវិទ្យាល័យផ្សេងៗធ្វើជាសភៅបង្ហាញអំពីភាពជួយចាប់សង្គ្រាមនៅកម្ពុជាវិបត្តិកម្ពុជាយ៉ាងម៉េចចិត្តសាស្ត្រយួនហើយយ៉ាងម៉េចគឺថាគាត់បានផ្សព្វផ្សាយនៅលើឆាកអន្តរជាតិឲ្យគេបានដឹងថាកម្ពុជាជាប្រទេសមួយដែលរងគ្រោះដោយសារតែការជិះចេញពីប្រទេសជិតខាងហើយសេដ្ឋកិច្ចរបស់ខ្លួននិងជាតិខ្មែររបស់ខ្លួនត្រូវធ្វើអីសម្រាប់ទិសដៅទៅមុខឲ្យវែងឆ្ងាយការពារទឹកដីប្រទេសរបស់ខ្លួនហើយមានចំណុចជាច្រើនទៀតគឺថាយុវជនចំនួនក្រោយដែលនៅក្នុងការជំរុំនោះគាត់បានរៀនសូត្រចេះដឹងមកគាត់បានចូលមកប្រឡូកនៅក្នុងផ្នែកនយោបាយបានលេចធ្លោលេចអីនៅតាមគណៈបកនយោបាយនៅតាមក្រសួងនៅតាមក្រុមហ៊ុនផ្សេងៗគឺថាយើងមានច្រើនដែលបានបន្សល់ស្នាដៃទុកឲ្យហើយទាំងអស់នឹងហើយជាការជីកឬនឹងមិនមែនបំផ្លាញខ្មែរទេជីកឬនៃអារបៀបរបបនៃការដឹកនាំរដ្ឋបាលនោះវាអត់បានតាមស្តង់ដារនៃគោលការណ៍លទ្ធិជាតិនៃការគ្រប់គ្រងនោះគឺរបបផ្ដាច់ការហើយយើងធ្វើឲ្យកុម្មុយនីសដែលធ្លាប់តែផ្ដាច់ការធ្លាប់តែសម្លាប់អសោកឯនេះក៏មានកំអាយនេះគឺថាធ្វើមកដល់ឥឡូវនេះគឺថាពួកគាត់លែងមានអត្តពលជាមួយនឹងយុវជនជាមួយនឹងប្រព័ន្ធព័ត៌មានវិទ្យា Facebook ឯណាអាទាំងអស់នេះជាការបង្រៀនការនាំមកនៅផ្នែកកាយនៃអតីតចលនាអ្នកតស៊ូដែលមានការចេះដឹងដែលបានតស៊ូរួចហើយនេះមកចូលរួមចំណែកកសាងសង្គមជាតិហើយយើងមើលពី93មកតែចូលធ្វើនយោបាយបោះឆ្នោត93សំណាក់ខ្មែរគ្នាឯងគណៈបកនយោបាយឬអើ98មុននេះមានរដ្ឋបហា97នៅចំណែកគ្នានេះគ្នារវាងយោធាស្វាមីជាមួយហ៊ុនសែននិងឧត្តមរណរដ្ឋច្បាំងគ្នាសង្គ្រាមសាទៅទៀតទៅមកពី2003នេះនៅមានទំនាស់ឬអើងនយោបាយហើយបញ្ចប់ពី2008មកដល់2013 2012 2013បោះឆ្នោតចុងក្រោយនេះគឺជំរឹះចុងក្រោយការតស៊ូតាមបែបអហិង្សាឆ្ពោះទៅរកការផ្លាស់ប្ដូរតាមបែបអហិង្សាគឺឃើញការមានចាញ់ហើយចឹងហើយយើងឃើញការពុំនេះតែយើងអត់អាចប្រមាថបានទេប៉ុន្តែខ្ញុំក៏នៅមានសង្ឃឹមថាអ្នកស្នេហាជាតិដោយការពិតដោយសេរីយកគោលការណ៍យុត្តិធម៌ជាធំយកសេរីភាពនៃការបញ្ចេញមតិជាចម្បងគឺថាមិនអាចទប់ស្កាត់នៃការពិតបានទេចឹងហើយយើងឃើញថាពីភាពល្ងឹតមកដល់ឥឡូវគឺថាភាពល្ងឹតកាន់តែថយខ្លាំងទៅភាពលឺស្វាងនៃការពិតបានបង្ហាញធ្វើឲ្យយុវជនជំនាន់ក្រោយគាត់ឈឺឆ្អាលគាត់ចង់ដឹងឮពីប្រវត្តិសាស្ត្រការពិតមិនបាច់កំភ្លេចក៏បានតែទោះបីរដ្ឋាភិបាលបច្ចុប្បន្នព្យាយាមតាមក្រសួងអប់រំមិនចង់បង្ហាញពីប្រវត្តិសាស្ត្រការពិតឲ្យបានច្រើនខាងតែពីលើកថ្ងៃ7មករាជាថ្ងៃទាំងគុណថ្ងៃកំណត់ទី2ប៉ុន្តែបើរដ្ឋាភិបាលបង្ហាញការពិតគួរឲ្យដឹងថាមុន7មករា79នោះវាមានអីមាន17មេសាមុន17មេសានោះវាមាន18 30មីនាមុន30មីនានោះវាមានអីមានជួនជាកងជាមិញមុននឹងមានខ្មែរអិសរាជការតស៊ូយុទ្ធសាស្ត្រឥណ្ឌូចិនពួកយួនពួកសូវៀតពួកអីមិនបានមានការធ្វើឲ្យច្បុកច្បល់នៅជ្រោយឥណ្ឌូចិនមានលាវមានយួនមានខ្មែរហើយវិបត្តិនយោបាយសេដ្ឋកិច្ចដែលយួនជាចម្បងក្នុងការបត់រៀលឲ្យកម្ពុជាមានសង្គ្រាមអានេះយើងត្រូវបង្ហាញអំពីអ្វីឲ្យជាការពិតទាំងអស់គ្នាដើម្បីទុកឲ្យក្មេងៗក្រោយគេពិចារណាយើងដឹកនាំស្អាតស្អំគេគ្រប់គ្រងយើងដឹកនាំមិនស្អាតស្អំក៏ហក់ពូតថយយើងចាញ់អាត្មាយើងចាញ់វាជប់គ្រប់គ្រងប៉ុន្តែយើងឃើញថាការវិវត្តទៅមុខគឺថាមិនអាចទប់ស្កាត់ជាមួយនឹងកម្លាំងយុវជនបានទេបាទនេះជាចំណុចដែលខ្ញុំបញ្ជាក់លោកជាចុងក្រោយបាទ
បាទលោកអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីអំបញ្ញមិញនេះលោកអ្នកទើបតែបានស្ដាប់សំណួរដេញដោលរវាងខ្ញុំបាទសវណ្ណធីជាមួយនឹងលោកមេឃសវណ្ណរាដែលជាអតីតកូនទាហាននៃចលនារណសិរ្សជាតិរំដោះប្រជាប្រដ្ឋខ្មែរនៅតាមជំរំជាដែនខ្មែរថៃបាទជាចុងបញ្ចប់នេះខ្ញុំសូមថ្លែងអំណរគុណលោកមេឃសវណ្ណរាបាទសូមជម្រាបលាបាទសូមអរគុណលោកវ៉ាទីនិងវិទ្យុខ្មែរប៉ុស្តិ៍ក៏ដូចជាបងប្អូនខ្មែរនៅក្រៅប្រទេសក៏ដូចក្នុងប្រទេសដែលមានទឹកចិត្តស្នេហាជាតិដែលកន្លងមកវាជាង3ទសវត្សរ៍ហើយបងប្អូនខ្មែរនៅក្រៅប្រទេសបានជួយតាំងពីតាមទីរហូតដល់ទីបញ្ចប់សូមឲ្យបងប្អូនបន្តការជួយគ្រប់គ្រងមហន្តរាការទៀតដើម្បីយើងយកឈ្នះហើយយើងឈ្នះអត់មានឈ្នះដើម្បីបាក់សង្គ្រោះជាតិឬក៏គណៈបកប្រជាជនណាទេគឺឈ្នះដើម្បីខ្មែរទាំងអស់គ្នាហើយអ្វីដែលយើងបារម្ភគឺយើងស្ដារប្រទេសជាតិឲ្យមានសេដ្ឋកិច្ចល្អឲ្យមានការងារធ្វើដល់យុវជនជំនាន់ក្រោយនិងទប់ស្កាត់កុំឲ្យប្រទេសជិតខាងរំលោភបំពានបូរណភាពប្រតិបត្តិភាពឯករាជ្យជាតិរបស់ខ្លួនបាទសូមអរគុណលោកសវណ្ណធីបាទនិងសុខភាពគ្រប់ពេលវេលាវិទ្យុខ្មែរប៉ុស្តិ៍នឹងវិលមកជួបអស់លោកអ្នកនាងជាថ្មីនៅ